រាប់បាតប្រសង់100អង្គហើយអាម៉េចបានជារាប់បាតប្រសង់អ្នកខ្លះឆ្ងល់ថាចុះបើគង់ទៅដួសចង្ហាន់មកឆាន់ដដែលចាំបាច់ទៅដាក់ក្នុងបាតនោមទៅយូរហើយមិនដួសដាក់ចានមករំរងទៅអាត្មាថាបើវាមិនចង់ដដែលមិនបាច់ដួសមកនោមយូរមុនលោកទៅឆាន់នេះជាក្រានរំរងទៅមិនស្រួលរាប់បាតអត់ប្របាកទេបើលោកមាន100បាតមកទៅ100ដែរដែលអង្គណាស្ពាយបាត2ទេណាញោមអញ្ចឹងរាប់បាតបើលោកមានប្រមាណបាតប៉ុណ្ណឹងមានអីពិបាករាប់មិនបាច់ចាំទៅរាប់ក៏បានដែរចាំសួរទៅគេអ្នកណាទៅរាប់មុនគេដឹងមកប្រាប់ផ្សាយតគ្នាទៅដឹងចំនួនបាត់ហើយប៉ុន្តែអ្វីដែលយើងធ្វើនេះបើប្រសងគុំនៅមួយកន្លែងហើយយើងដើរប្រគេនដើរដាក់អានឹងគេហៅថារាប់បាតហើយបើសិនជាយើងនៅតែមួយកន្លែងលោកអ្នកនិមន្តដើរវិញគេហៅថាលោកគោចរបិណ្ឌបាតហើយអាម៉េចបានបិណ្ឌបាតថាទួនាទីអ្នកកាន់ពុទ្ធសាសនាតាំងពីដើមមកព្រះអង្គត្រាស់ដឹងឡើងឲ្យនិស័យថាឲ្យនិស័យដល់ភិក្ខុសង្ឃថាបណ្ឌយាលោពភោចនាំងនិសាយបពជាតថទេយាវជីវំឧស្សាហោករណីយោអ្នកបួសហើយត្រូវតែអាស្រ័យបិណ្ឌបាតដរាបដល់អស់មួយជីវិតគឺស្វែងរកចំណីអាហារដែលកើតឡើងដោយកម្លាំងស្មងគឺត្រូវដើរបិណ្ឌបាតទោះបីណែឯងកូនស្ដេចកូននាម៉ឺនមន្ត្រីសេដ្ឋីកហបតីកដុំពីប្រធានរដ្ឋប្រមុខរដ្ឋក៏ដោយតួនាទីកតបកិច្ចរបស់អ្នកបួសត្រូវតែបិណ្ឌបាតលើកលែងតែមានពុទ្ធបរិស័ទជ្រះថ្លាធ្វើចង្ហាន់ប្រគេនសង្ឃភ័ណ្ឌនិមន្តនភ័ណ្ឌចឹងទៅមិនបាច់បិណ្ឌក៏បានដែរបើមានគេប្រគេនចង្ហាន់បើគ្មានទេត្រូវតែបិណ្ឌបាតឆាន់ខ្លួនឯងមិនត្រូវទៅដកទៅស្ទុំទៅកាប់ទៅគាស់ទៅខ្ជួររស់យកអង្គមកឆាន់ខ្លួនឯងនោះទេម្ល៉េះហើយកូនស្ដេចក៏ដោយសេដ្ឋីក៏ដោយទៅបួសហើយត្រូវតែទៅបិណ្ឌនេះចេះអញ្ចឹងហើយបានជាព្រះពុទ្ធជាបរមគ្រូព្រះអង្គទៅប្រោសបបិតាបបិតាហ្នឹងគឺឪពុកណាញោមដល់ទៅព្រះអង្គយាងបិណ្ឌបាតភិក្ខុសង្ឃចោមរោមយ៉ាងច្រើនតាមក្រោយព្រះបាទសទ្ធោទនៈជាឪពុកនឹងខ្ញាល់ខឹងថាធ្វើមើលតែខ្លួនជាស្ដេចនឹងអញ្ចឹងកូនមួយមិនរស់ចាំបាច់ដើរសុំទានគេតែសម្លឹងមើលទៅថាកូននឹងសុំទានគេហើយហើយចឹងបន្ទោសថាមើលទៅឪពុកចិញ្ចឹមមិនរស់ឲ្យកូនដើរសុំទានគេបានពពុទ្ធបញ្យលប្រាប់ថាជានិស័យរបស់អ្នកបួសជាពិសេសកតបកិច្ចរបស់ពពុទ្ធតាំងទៅពីបុរាណមកបុរាណមកតែងតែធ្វើអញ្ចឹងណាញោមរួចយើងហៅពាក្យមួយទៀតថាប្រោសសត្វប្រោសសត្វនឹងមានន័យថាមិនមែនសត្វងាប់ឲ្យទៅប្រោសឲ្យរស់ទេមានន័យថាចែកបុណ្យដល់ញោមតាមផ្ទះញោមរវល់ទៅលក់ដូររកទទួលទានអត់សូវមានពេលជួលរោងជួលមីក្រូធ្វើបុណ្យអត់សូវមានពេលទៅវត្តម្ល៉េះហើយបើសិនជាបានលោកនិមន្តមកដល់ក្បែរផ្ទះហើយដាក់ចង្ហាន់លោកទៅបានឧទ្ទិសកុសលដល់មេត្តាបិតាផងបានសន្សំបុណ្យខ្លួនឯងផងអញ្ចឹងបានគេហៅថាប្រោសសត្វទៅជួយចែកបុណ្យដល់មនុស្សនៅតាមផ្ទះឯណោះហើយបើយើងអត់បានទៅគ្នាអត់បានធ្វើបុណ្យគ្នាអត់បានទៅវត្តគេលោកថ្ងៃណាមួយស្លាប់ព្រោះទៅមិនទៅដោយសារអត់បុណ្យហើយបើចាំចាស់ចាំទៅវត្តចាំចាស់ចាំកាន់សិលហើយមិនទាន់ចាស់ផងគេលោកតែស្លាប់ទាំងក្មេងទៅមិនទៅដោយសារអត់បុណ្យអញ្ចឹងមុននឹងគ្នាស្លាប់ទៅឲ្យគ្នាបានបុណ្យខ្លះបានគេប្រើពាក្យមួយម៉ាត់ថាប្រោសសត្វដែលជ្រាបសេចក្តីនេះទៅសុទ្ធោទនៈដែលខ្ញាល់នឹងកូនទៅដើរបិណ្ឌបាតឥឡូវលែងខ្ញាល់បែរទៅជាដាក់បាតគេដែរបានជាព្រះអង្គទៅប្រោសបបិតានឹងទៅឲ្យបបិតាចេះដាក់បាតហើយចេះស្ដាប់ធម៌ទៀតឧទ្ទិសដល់មេត្តាបិតាសំដូចពាក្យក្នុងពុទ្ធសាសនាមួយកន្លែងដែលលោកសម្ដែងថាបត្តពរានុភាវេនៈមេត្តាបិតាប្រមុញ្ចរេព្រោះហេតុនោះបានជាមេត្តានិងបិតារមែងរួចចាកទីដ៏ថោកទាបដោយអានុភាពនៃបាយដែលកូនកូនដាក់ក្នុងបាតអញ្ចឹងបើសំណួរថាហេតុអីបានជាធ្វើបុណ្យឧទ្ទិសឲ្យម៉ែឪចាំបាច់ដាក់បាតមកពីបល័យលោកថាអញ្ចឹងថាបត្តពរានុភាវេនៈមេត្តាបិតាប្រមុញ្ចរេព្រោះហេតុនោះបានជាមេត្តាបិតារមែងរួចចាកទីដ៏ថោកទាបទៅកាន់ទីខ្ពង់ខ្ពស់ដោយអានុភាពដែលបាយដែលកូនកូនដាក់បាតហ្នឹងបានជាកូនកូននិយមធ្វើបុណ្យឧទ្ទិសជូនមេត្តាបិតាដោយនិមន្តប្រសង់មកបិណ្ឌបាតឬក៏ដាក់បាតឬក៏រាប់បាតនឹងឯងអញ្ចេះអានឹងរឿងដាក់បាតសេចក្តីជ្រះថ្លាអ្នកដាក់បាតនេះបានបុណ្យច្រើនបុរាណថាបុណ្យវាមាន4បុណ្យដេកបុណ្យដើរបុណ្យក្បែរជាដើរបុណ្យលើផ្ទះ អាប៉ុនដេកប៉ុនអីប៉ុនដើរប៉ុនអីប៉ុនក្បែរចដើប៉ុនអីប៉ុនលើផ្ទះប៉ុនអីប៉ុនដេកដូចជាគេឆ្លងសាលាបចុះសីមាគេធ្វើ2 3យប់គ្រប់2 3ថ្ងៃមានអាយ៉ៃកុនលខោនលបាញ់លបាំឆាយយ៉ាំឡាំជាគេស្រែកហោហេ2 3យប់ហើយបើយើងទៅឲ្យមកមកហើយទៅវាស្ទះផ្លូវដេកតែម្ដងវិចប្រវិចទៅសម្រានឲ្យតលជាប់ប៉ុនសមកគេហៅថាទៅដេកដើម្បីធ្វើប៉ុនអានឹងប៉ុនដេកខ្លះនៅឆ្ងាយពេកអញ្ចឹងទៅវិចប្រវិចមកដេកដែរដល់តែប៉ុនដើរដូចជាគេដើរហែកឋិនហែនាគបួសហែសពហែផ្កាមួយជំហានមួយជំហានសិតតបានប៉ុនទាំងអស់អ្នកទៅចូលរួមហែសពហែអីហ្នឹងណាអាហ្នឹងគេហៅប៉ុនដើរហើយចុះប៉ុនក្បែរជាដើរនោះប៉ុនអីបុរាណថាប៉ុនដេកប៉ុនដើរប៉ុនក្បែរជាដើរហ្នឹងប៉ុនរាប់មិនអស់ប៉ុនក្បែរជាដើរប៉ុនអីគេដាក់បាតលោកលោកនិមន្តមកដល់ក្បែរជាដើរផ្ទះហើយចាំបាច់ទៅស្វែងរកប៉ុនឯណាហើយមិនបានជាថារាប់មិនអស់ធ្វើប៉ុនកក្រឹកកក្រាក់ជួនកាលខាតមិនខាតលុយទេខាតប៉ុនកក្រឹកកក្រាក់ខ្លាំងពេកជួនកាលគេហៅម្ចាស់ប៉ុនភ្នែកភ្នែក3ណាអាត្មាធ្លាប់ដែរតាម្ចាស់ប៉ុនមានភ្នែកសមានភ្នែកក្រហមមានភ្នែកខ្មៅដែលម្ចាស់ប៉ុនភ្នែកក្រហមហ្នឹងមិនងាយហៅមកចូលក្នុងរោងទេអង្គុយតែក្បែរចុងភៅទេហើយម្ចាស់ប៉ុនភ្នែកភ្នែកសហ្នឹងអាត្មាហ្នឹងញយហើយអាភ្នែកសហ្នឹងតម្រូវបប6ខ្ទះស្រាប់តែមនុស្សមកឡើង8ខ្ទះហើយនៅថាអត់គ្រាន់ទៀតចង់ធ្វើមកខ្សឹបថាអត់គ្រាន់ទេមនុស្សមកថែមទៀតហើយបើចង់អត់គ្រាន់នេះថែមប្រហែលខ្ទះទៀតចង់ថែមអាចារ្យនៅមកកេះអស់ធូបទៀតហើយនៅអស់ហើយអញ្ចឹងថែមទៀតអញ្ចឹងអត់មានស្ទាបកប៉ៅមុខបន្តិចស្ទាបកប៉ៅក្រោយបន្តិចបានលុយហុចទៅណែចង់និយាយនោះមកថាណែនិយាយតាមមកខាងនោះគាត់ខ្វះទឹកសុទ្ធសុំពីបេកេទៀតអត់គ្រាន់ទៀតទេលោកទៅនេះលោកទៅនោះស្ទាបចុះស្ទាបឡើងឯនោះមកប្រាប់សុំមលូស្លាបន្តិចនោះខ្វះទៀតណាបើចឹងឲ្យចិនគេកត់ណាចិត្តភ័យឯងប៉ុនឲ្យជាពាក់គេវ៉ាន់កអានឹងភ្នែកកាន់អសហើយបើថាហែកឋិនវិញតម្រូវភ្ញៀវនឹង5លាន10លានហើយនៅតែជិះមិនទាន់អស់គ្នាទៀតភ្នែកកាន់អសឯងរួមរួមឡងចង់ឲ្យរឿងជាពាក់គេហ្នឹងអានឹងគេហៅថាភ្នែកសមកពីរឿងភ័យភ័យអញ្ចេះអ្វីអ្វីវាលើសកម្រងប្រាប់ភ្ញៀវតែ100នាក់ស្រាប់តែភ្ញៀវមកដល់200នាក់អញ្ចឹងណាប៉ុន្តែម្ចាស់ប៉ុនមួយទៀតភ្នែកខ្មៅភ្នែកខ្មៅនឹងយូរយូរធ្វើប៉ុនម្ដងកុំខ្វល់កុំគិតអាញឹមឲ្យស្រស់សបាយមើលទៅភ្នែកថ្លាឲ្យឆ្វង់ខ្មៅឲ្យងីងអីចាំម្ចាស់ប៉ុននឹងភ្នែកសឲ្យភ្នែកខ្មៅមើលទៅខ្មៅអាទាំងអស់ណាទៅនៅក្នុងមលុបចឹងមើលទៅឃើញខ្មៅអាទាំងអស់ដូច្នេះអាប៉ុនធំនឹងជួនកាលតែភ្នែកសទៅវាមិនសូវដែរហើយជួនកាលកម្រងគិតតែឯងយកជ្រូកប្រមាណមកយកគោប្រមាណមកយកត្រីប្រមាណគិតកំងលិចកំងកើតទៅជួនកាលវាពិបាកបានគេថាដាក់បាតនេះមកវែកមកវែកមកស្លាបព្រានេះតក់តក់ពេញបំពង់អត់សោកស្ដាយអត់អាឡោះអាល័យអត់ក្តៅក្រហាយអត់ស្ដាយក្រោយមកលោះហើយធ្វើឲ្យយើងបានបុណ្យនឹងខ្លាំងធ្វើឲ្យយើងបានបុណ្យច្រើនដោយសារយើងអត់ស្ដាយក្រោយណាញោមហ្នឹងហើយហ្នឹងហើយគេហៅថាបុណ្យក្បែរជាដើរបុណ្យរាប់មិនអស់ហើយចំណែកបុណ្យមួយទៀតបុណ្យលើផ្ទះញោមណាដឹងបុណ្យអីគេលើផ្ទះបុណ្យកតញ្ញូចាំម៉ែងចាំឪព្រះលើផ្ទះអានឹងបុណ្យខ្លាំងអានឹងបានបុណ្យដូចធ្វើជាមួយព្រះមែនតែនអញ្ចឹងឥឡូវយើងក្នុងថ្ងៃនេះគេហៅថាបុណ្យនឹងឯងបុណ្យក្បែរជាដើរគឺនិមន្តប្រសង់គោចរបិណ្ឌបាតហើយបានបុណ្យបានអានិសង្សយ៉ាងម៉េចថាបានខ្លាំងណាស់និយាយពីម៉ែឪស្លាប់ទៅហើយកូនធ្វើបុណ្យដាក់បាតនឹងនិទានពីឧត្តរាជូនញោមបន្តិចនាងឧត្តរាក្រម្ដាយស្លាប់បាត់ហើយស្ដាប់លោកទេសនាខ្លួនឯងអត់មានលុយធ្វើបុណ្យសោះស្រាប់តែលោកទេសនាទៅនាងយល់ថាអូការធ្វើបុណ្យហ្នឹងមានអាធ្វើដោយសារអស់លុយក៏មានអាធ្វើបុណ្យអត់អស់លុយក៏មានអញ្ចឹងបុណ្យទាំងអស់មាន10វិធីណាញោមមាន10របៀបមានអាបុណ្យអស់លុយក៏មានអាបុណ្យមិនអស់លុយក៏មានអញ្ចឹងអាត្មារៀបរាប់ឲ្យញោមស្ដាប់ញោមចាំរើសមើលតែអាបុណ្យណាមិនអស់លុយញោមធ្វើចុះទី1ទានមយៈបុណ្យកើតពីការឲ្យទានអានឹងអស់ខ្លះបានចែកឲ្យគេទី2សីលមយៈបុណ្យកើតពីសមាទានសិលគ្មានអស់អីមួយរៀលទី3ភាវនាមយៈបុណ្យកើតពីនមស្ការថ្វាយបង្គំព្រះអត់មានអស់លុយអីមួយរៀលហើយទី4វិអបជាយនមយៈបុណ្យកើតពីជំរាបសួរទទួលភ្ញៀវចេះក្រោកឈរចេះទទួលចេះសាពះនមស្ការលើកដៃផ្គងអញ្ជលីវន្តិកម្មបានបុណ្យដែរបុណ្យហ្នឹងក៏អត់ទិសដល់ម៉ែឪបានទៀត ទី5វេយាវច្ចមយៈអ្នកខ្លះមកជួយលើកជួយលីជួយសែងជួយតបជួយតែងលីសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេញចិត្តផ្លែផ្លែឈើជួយដាំជួយថ្លោជួយថ្លុកជួយហុចហុកជួយបងអំបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជីវយាវច្ចៈអ្នកខលខ្វៃរត់ទុកបំរើភ្ញៀវបំរើប្រសង់បានបនដែរអត់មានអស់លុយអីមួយរៀលប៉ុន្តែប្រើកម្លាំងសពតម្រងអាហ្នឹងបានបនឧទ្ទិសជូនមេដាបៃតាដែរហើយចំណែកទី6ធម្មទេសនាមយៈនិមន្តប្រសង់សម្ដែងធម៌ទេសនាអញ្ជើញអាចារ្យបញ្យលធម៌អាបានបនមួយទៀតទី7គ្រាន់តែលោកទេសយើងអង្គុយស្ដាប់នឹងក៏បានបនដែរណាញោមមើលឃើញដែរអាចឧទ្ទិសដល់មេដាបៃតាបានទី8បតិទានមយៈបើធ្វើបនបានហើយឧទ្ទិសបនជូនមេដាបៃតាបានបនមួយជាន់ទៀតទី9បត្តានមោទនេមយៈអង្គុយឈឹងឈឹងស្រាប់តែគេជូនបនយាយតាអូយខ្ញុំនេះខ្ញុំធ្វើបនខ្ញុំសុំជូនបនផងសូមអនុមោទនាយើងសាធុទទួលយកបានបនដែរឯទី10តម្រង់ទិដ្ឋិឲ្យត្រង់បើយើងលុបភ្លើងយើងអ្នកក្តៅគ្មានអ្នកណាក្តៅជំនួសទេដូច្នេះយើងធ្វើបាបយើងអ្នកបាបយើងធ្វើបន់យើងអ្នកបន់តម្រង់ទិដ្ឋិអញ្ចឹងឲ្យត្រង់បានបន់មួយជាន់ទៀតគិតទៅបន់មាន10របៀបនាងឧត្តរាស្ដាប់ធម៌យល់បើអញ្ចឹងអញទៅជួយបន់គេពេលគេស្ដាប់លោកទេសនាងស្ដាប់គេពេលគេនមស្ការនាងនមស្ការគេហើយចេះតែលើកដៃបួងសួងម៉ែឲ្យបន់ខ្ញុំធ្វើសូមឧទ្ទិសជូនដល់ម៉ែពេលគេរាប់បាតប្រសង់ទៅរាប់បាតគេម៉ែអើយខ្ញុំសូមរាប់បាតប្រសង់គេម៉ែសូមម៉ែទទួលយកផលបុណ្យកុសលពីកូនម្ដាយនោះកាលស្លាប់ទៅកាលជាប្រែតទៅញោមនៅលើដីកំពុងតែអត់ចំណីអាហាររងទុក្ខលំបាកវេទនាស្រាប់តែកូនស្រីចូលមកស្ដាប់ធម៌ចូលមកធ្វើបន់ទានហើយរាប់បាតប្រសង់គេឯងនឹងស្រាប់តែឧទ្ទិសកុសលទៅឲ្យម្ដាយម្ដាយបានផលពីកូននឹងបានរឹតខ្លាយទៅជាទេវតាភ្លាមតែមកហើយដល់បានទៅជាទេវតាភ្លាមនឹងមិនទាន់ទៅឋានសួគ៌ទេនៅខុសលេងស្រុកមនុស្សសិនហើយគិតដោយអាត្មាដែរអាត្មាគិតថាអញ្ចឹងដែរបើសិនជាបានទៅទេវតាហោះហើយប្រឆាត់យាយយាយលេងណាណីទៅមកហើយនាងនឹងបានកើតជាទេវតាភ្លាមអត់ទាន់ទៅណានៅតែហោះលេងពេញតែព្រៃហោះចុះហោះឡើងទៅឃើញតបមួយក្រុមកំពុងលើកមកតបនឹងតាមពិតទាហានរបស់ប្របាទបង្កលិកៈលើកមកពីច្បាំងនៅជាដែននោះនាងនឹងហោះចុះហោះឡើងឃើញតបមកលពឹសទៅនិមិត្តផ្លូវញោមនិមិត្តឲ្យផ្លូវឲ្យខ្លងពួកតបនឹងឃើញផ្លូវចេះតែមកតាមផ្លូវនឹងអាមាត្យទៅខ្សឹបស្ដាច់ព្រះអង្គផ្លូវនេះមិនដែលស្គាល់ទេព្រះអង្គសង្ស័យទាំងវិញទេព្រះអង្គកុំទៅអីព្រះអង្គហើយដូចជាមិនស្រួលទេផ្លូវនេះដូចអត់ដែលស្គាល់ហើយដូចខ្យល់តិចតិចមិនទេព្រះអង្គដូចលឺសំឡេងអីម្ដងម្ដងមិនទេព្រះអង្គកុំទៅអីខ្លាចវិញចូលសម្រាកសិនទៅសម្រាកក្រោមដើមឈើធំមួយទេវតានឹងនៅតែលពឹសមិនទៅណាហោះចុះហោះឡើងជុំវិញដើមឈើនឹងចុះមកប៉ុបនិមិត្តឲ្យឃើញភ្នែកស្រស់ពួកទាហានទាំងអស់ភ័យឆោឡោឡើងស្រែកថាហាណែជាស្អីហ៎ខ្មោចព្រាយបិសាចចុងលងប្រឡាច់ខ្ញុំមែនទេនាងថាខ្ញុំពីមុនមកជាមនុស្សខ្ញុំមិនដែលបានធ្វើបុណ្យធ្វើទានសោះខ្ញុំស្លាប់មកកើតជាប្រែតខ្ញុំមានកូនមួយគេជ្រះថ្លានឹងពុទ្ធសាសនាគេធ្វើបុណ្យសន្ទានគេរាប់បាតប្រសង់តែងឧទ្ទិសផលមកខ្ញុំខ្ញុំទទួលផលពីគេនឹងកើតបានជាទេវតាហើយខ្ញុំនៅសប្បាយលេងក្នុងរិទ្ធខ្ញុំហោះលេងហើយខ្ញុំនិមិត្តផ្លូវឲ្យលោកដើរថាអញ្ចឹងហើយនិមិត្តឲ្យចេញជាទឹកហើយនិមិត្តឲ្យចេញជាបាយឲ្យហូបនិយាយពីទាហានទាំងអស់ព្រឺរួនព្រឺស្បែកចម្លែកប្លែកក្នុងចិត្តព្រោះវាមិនដែលឃើញមួយជីវិតតែមិនដែលឃើញទេព្រះជានឹងថ្វាយអង្គមទេវតានឹងភ្លាមសមាទានសិលបើអញ្ចឹងមែនខ្ញុំសូមកាន់សិល5ចាប់ពីថ្ងៃហ្នឹងទៅសមាទានសិល5រួចចប់សពគ្រប់អញ្ចឹងទៅទេវតានឹងក៏លាទៅសោយសម្បត្តិទៅក្នុងឋានសួគ៌ពួកតបនឹងតដំណើរមកដល់វាំងនៅមិនស្ងៀមទេអញយករឿងនឹងទៅទូលព្រះសម្ពុទ្ធឲ្យដឹងសិនយករឿងនឹងទៅថ្វាយព្រះសម្ពុទ្ធថាព្រះអង្គហើយព្រះអង្គមនុស្សយើងស្លាប់ទៅកើតជាប្រែតស្រាប់តែកូនធ្វើបុណ្យរាប់បាតប្រសង់ឧទ្ទិសទៅបានក្លាយជាទេវតាបានមកបង្ហាញខ្លួនផ្ទាល់គិតទៅទេវតាមានមែនប្រែតមានមែនពពុទ្ធយល់ថាមនុស្សនៅតែមិនទាន់ជឿនៅតែអង្គឺគេអារឿងទេវតាមានមែនប្រែតមានមែនអីអត់ហ្នឹងព្រះអង្គនិមិត្តឲ្យឃើញពេលហ្នឹងតែម្ដងកំពុងមកសំដែងធម៌ស្រាប់តែនិមិត្តឲ្យឃើញមនុស្សឃើញទេវតាទេវតាឃើញមនុស្សមនុស្សឃើញប្រែតប្រែតឃើញមនុស្សញោមមកក៏លេចទៅពួកប្រែតមកវងប្រែតខ្សឹបគ្នានោះចៅខ្ញុំមួយថានោះចៅខ្ញុំនោះកូនខ្ញុំហើយទេវតាមកដែរនោះកូនខ្ញុំនេះចៅខ្ញុំអស្ចារ្យណាស់មនុស្សចាប់ផ្ដើមផ្អើលជឿធ្វើបុណ្យកក្រឹកកក្រែងចាប់តាំងពីពេលនោះមកញោមញាតិពុទ្ធបរិស័ទនេះកាលសម័យព្រះអង្គគង់នៅអញ្ចឹងរឿងនេះលើកឡើងថាដោយសារកូនបានធ្វើបុណ្យដាក់បាតម៉ែឪរួចចាកទីដ៏ថោកទាបសំដោយពាក្យថាមេត្តាបិតារមែងរួចចាកទីដ៏ថោកទាបដោយអានុភាពនៃបាយដែលកូនដាក់ក្នុងបាតនឹងមែនម្យ៉ាងវិញទៀតយើងអ្នកដាក់បាត រមែងបានបនខ្លួនយើងនាងឧបរីញោមឲ្យគេឲ្យចាំផ្ទះឲ្យគេឈ្នួលបំរើចាំផ្ទះឲ្យគេស្រាប់តែនៅឃើញលោកមកបានបាតយកបាយមួយចានទៅដាក់បាតប្រសង់មានអីអានិសង្សតែប៉ុណ្ណេះនាងនឹងមិនទៅអបាយភូមិអស់មួយចន្លោះពពុទ្ធណាញោមមើលឃើញណាអញ្ចឹងនាងស្រីម្នាក់ទៀតកំពុងតែបុកល្ងហូបស្រាប់តែឃើញលោកមកបិណ្ឌបាតនាងជ្រះថ្លាមិនដឹងយកអីទៅដាក់យកល្ងនោះទៅដាក់អានិសង្សនាងនេះបានកើតក្នុងឋានសួគ៌ជាទេវធីតាជួបនៅព្រះសិរីបុត្រសួរថានាងមកកើតជាទេវធីតានេះដោយសារបុណ្យអីនាងថាកាលនៅជាមនុស្សឃើញលោកបិណ្ឌបាតយកល្ងទៅដាក់បាតចូលក្នុងបាតទៅបានមកកើតប៉ុណ្ណឹងនិយាយពីស្រីអភ័ព្វម្នាក់ទៀតឪពុកម្ដាយស្លាប់ចោលអស់ខ្លួននៅកំព្រាហើយក៏នឹកឃើញកំសត់ណាស់អត់ទ្រព្យសម្បត្តិដើរសុំទានគេដើរសុំទានគេបានហូបថ្ងៃខ្លះបានថ្ងៃខ្លះអត់ថ្ងៃមួយសុំបានបាយក្តាំងមួយដុំស្រាប់តែឃើញព្រះមហាកស្សបៈលោកនិមន្តបានបាតនាងជ្រះថ្លាបង្អោនចិត្តយកបាយក្តាំងនោះទៅដាក់បាតព្រះកស្សបៈដោយសេចក្តីជ្រះថ្លារបស់នាងនាងបានទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរដែរញោមមើលឃើញដែរអានឹងយើងបានបន់ខ្លួនយើងអញ្ចឹងហើយនិយាយពីចិត្តកហបតីមកកាន់សំណាក់ព្រះអង្គកាលព្រះអង្គគង់នៅណាញោមដាក់អាទេស500មកអីវ៉ាន់នឹង500អាទេសថ្វាយព្រះអង្គរួចហើយនៅសម្រាននៅនឹងផ្ទុំនៅនឹងស្ដាប់ណែដេកសម្រាននៅនឹងដើម្បីស្ដាប់ធម៌ស្ដាប់ធម៌នៅអស់មួយខែមួយខែស្ដាប់ធម៌ជ្រះថ្លាចូលចិត្តហើយដល់ទៅលាត្រឡប់ទៅវិញញោមលាត្រឡប់ទៅវិញថ្វាយអង្គមលាព្រះអង្គទៅអាទេស500ដែលថ្វាយព្រះអង្គអីវ៉ាន់អស់ហើយបរទៅវិញអាទេសទៅទេប៉ុន្តែអ្នកស្រុកគេជ្រះថ្លានឹងគាត់ចេះតែដាក់អ្នកខ្លះឧបមាទៅចុះអ្នកខ្លះដាក់ដូងអ្នកខ្លះដាក់ថ្នោតអ្នកខ្លះដាក់ខ្នោអ្នកខ្លះដាក់អីដាក់ចុះដាក់ឡើងអាទេសទាំង500នឹងពេញតែដែលទៅផ្ទះវិញពេញមកក៏ពេញទៅវិញក៏ពេញយើងខ្លះជួនកាលពេញដែរមកស្រាក់ពេញទៅវិញស្រាក់ពេញដែរមកថងពេញយើងកាលទៅវិញថងពេញដែរប៉ុន្តែចិត្តតែកហបតីនេះជួនមិនមែនអញ្ចឹងទេគឺអាទេស500នឹងពេញហើយទៅវិញពេញមែនទៅបាត់ព្រះអានន្ទឆ្ងល់ហ្មងហើយមនុស្សនឹងអាម៉េចទៅណាក៏គេដាក់ពេញអាទេសអញ្ចឹងទៅថ្វាយអង្គមព្រះសួរបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គឆ្ងល់ណាស់ចិត្តតែកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមអីវ៉ាន់500អាទេសថ្វាយព្រះអង្គអស់ហើយព្រះអង្គហើយឥឡូវត្រឡប់ទៅវិញគេដាក់អីវ៉ាន់ឲ្យគាត់500អាទេសពេញវិញដដែលខ្ញុំព្រះអង្គឆ្ងល់ព្រះអង្គឲ្យចុះបើគាត់ទៅកាន់សំណាក់ដតីកន្លែងដតីគេប្រគេនគេថ្វាយជូនគាត់អញ្ចឹងដែរឬក៏មិនព្រះអង្គឬក៏គេបូជាគាត់តែពេលគាត់មករកព្រះអង្គនឹងទេបានប្រពុតសម្ដែងប្រាប់ថាអនន្តកុំឆ្ងល់អានិសង្សអ្នកមានសទ្ធានិងមានសិលនេះទៅប្រទេសណាទៅស្រុកណាទៅខេត្តណានិគមណាកន្លែងណាក៏ដោយតែងតែគេបូជាគាត់អញ្ចឹងជានិច្ចគាត់ទៅរកស៊ីស្រុកណាក៏មិនខាតដែរពីព្រោះអានិសង្សរបស់អ្នកមានសទ្ធានិងមានសិលដែលគាត់ខំកសាងសន្សំទុកតាំងពីដើមមកព្រះអង្គក៏ទ្រង់សម្ដែងគាថាថាសិទ្ធោសីលេនសម្បណ្ណោយសោភគៈសម្មាបិតោយ៉ាងយ៉ាងប្រទេសង្ឃចតិតថតថេវពោជិតោដាប់បានអីអត់ឃើញឲ្យថ្មឹងស្មានស្ដាប់បានបល័យទាំងអស់មានន័យថាអ្នកណាមានសទ្ធានិងមានសិលបុគ្គលនេះទៅទីកន្លែងណាគេគោរពគេបូជាគេស្រឡាញ់ជានិច្ចទៅប្រទេសណាស្រុកណានិគមណាគេតែងគោរពគេតែងបូជាគាត់តែអញ្ចឹងមកពីអានិសង្សពីជាតិមុនគាត់បានកសាងបុណ្យទានដាក់បាតប្រសងទំនុកបំរុងចាស់ព្រឹទ្ធាចារ្យអ្នកកំសត់ទូរគតគាត់ចេះចែករំលែកឲ្យទានគាត់ស្លាប់ពីនោះទៅទៅកើតក្នុងឋានសួគ៌គ្រឿងសក្ការៈយុពីឋានសួគ៌នឹងមកកើតជាមនុស្សបានជាសេដ្ឋីសម័យមួយដើរទៅព្រៃឃើញភិក្ខុសង្ឃបិណ្ឌបាតបិណ្ឌបាតទៀតហើយគាត់ក៏លពើសួរនិគុណម្ចាស់បានចង្ហាន់អីអត់នោះលោកធ្វើមិនដឹងនិគុណម្ចាស់បានចង្ហាន់អីអត់បើញោមមានបុណ្យអាត្មាបានឥឡូវហើយយាយបានចង្ហាន់អីអត់បើញោមមានបុណ្យអាត្មាបានឥឡូវថាអញ្ចឹងគាត់សង្ស័យទៅបើកបាតមើលទៅទេងាកមើលថ្ងៃចិត្តត្រង់វឹងហ្មងនិគុណម្ចាស់ចាំនៅតែនឹងសិនរត់វឹងទៅដល់ផ្ទះសួរប្រពន្ធឯងមានបាយអត់មាននេះបាយទុកសម្រាប់បងមានតាដួសបាយនឹងចេញមកក៏លេចឃើញយីលោកនេះបានបាតដែររៀបចំដាក់បាតនៅឯស្រុកឯនេះផងហើយយកបាយមួយផ្នែកទៅដាក់ឯក្នុងព្រៃឯនោះទៀតគាត់តែងទំនុកបំរុងប្រសងចាស់ព្រឹទ្ធាចារ្យមួយជាតិរបស់គាត់នឹងរហូតអ្នកក្រីអ្នកក្រកំសត់ឲ្យតែគាត់ឃើញគាត់តែងអាណិតគាត់តែងជួយអានិសង្សយ៉ាងនឹងហើយបានជាគាត់អស់អាយុទៅគាត់ទៅកើតក្នុងឋានសួគ៌ដល់តែចុះពីឋានសួគ៌មកកើតជាចិត្តការបតីនេះគាត់ទៅណាក៏មានបុណ្យគាត់តាមជួយដែរទៅរកចំនួនជួញប្រែអីក៏នៅតែសុខក៏នៅតែចម្រើនអញ្ចឹងដែរនេះអានិសង្សសម្រាប់ខ្លួនយើងខ្ញុំមើលឃើញដែរអញ្ចឹងហើយឥឡូវរឿងមួយទៀតអ្នកដាក់បាតប៉ុន្តែមិនមែនបាយយើងទេអានឹងបានបុណ្យអាម៉េច ឧបមាថាស្អែកគេដាក់បាតឲ្យយើងមកបើអ្នកមានមីមានអីរបស់ខ្លួនយើងអានឹងមិនឆ្ងល់ទេហើយចុះបាយម្ចាស់ប៉ុនសោះឲ្យយើងអ្នកយកទៅដាក់អានឹងបានដែរអត់ ប្របាទចន្ទប្រជូតដែលកើតជាស្ដេចមានឫទ្ធិអំណាចខ្លាំងមានកម្លាំងខ្លាំងហ្នឹងពីជាតិមុនហ្នឹងឯងអ្នកជួយយកបាយគេទៅដាក់ប្រសងអញ្ចឹងសេដ្ឋីជួបលោកនៅក្នុងព្រៃដូចគ្នាអញ្ចឹងមកដល់ផ្ទះដួសបាយវឹបវឹបប្រើអ្នកបំរើនេះលោកចិត្តដាច់បាយលោកបានអត់បានទេយកទៅប្រគេនលោកបន្តិចឲ្យលឿនឡើងឯនោះរត់វឹងរត់មកទំហឹងទៅដល់ដេគុណម្ចាស់ខ្ញុំកណាដាក់ចង្ហាន់នេះមិនមែនបាយខ្ញុំទេចង្ហាន់របស់គេទេអញ្ចឹងខ្ញុំព្រះអង្គសូមប្រាថ្នាឲ្យព្រះអង្គសម្រេចធម៌អីឲ្យបានសម្រេចធម៌នឹងដែរហើយអញ្ចឹងទៅព្រះរាជាដែលព្រះបច្ចេកពុទ្ធក៏លោកឲ្យពរថាសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចអានិសង្សប៉ុណ្ណេះណាញោមកើតក្នុងឋានសួគ៌អស់កាលយូរដល់ចុះមកជាមនុស្សនេះមានឫទ្ធិមានអំណាចមានកម្លាំងខ្លាំងបានជាស្ដេចហើយកម្លាំងខ្លាំងណាស់អាយុវែងសុខភាពល្អមិនងាយឈឺទៀតដោយសារដោយសារអាកម្លាំងប្រឹងជួយប៉ុនគេហ្នឹងញោមមើលឃើញដែរអញ្ចឹងបាយគេមែនប៉ុន្តែយើងអ្នកប្រើកម្លាំងក៏នៅតែបានប៉ុនដែរដូច្នេះហើយរឿងបិណ្ឌបាតមានប្រយោជន៍ញោមបិណ្ឌបាតមកព្រឹកស្អែក100អង្គស្មើដើរធ្វើបុណ្យមួយឆ្នាំជឿឲ្យកុំជឿមិនដឹងទេចាំមើលណាព្រោះលោក100អង្គហ្នឹងមិនដឹងមកពីណាទេអង្គខ្លះមានស្រុកកំណើតនៅព្រៃវែងស្ទឹងត្រែងកំពង់ចាមព្រែកក្តាមទន្លេបិទអង្គខ្លះនៅពោធិ៍សាត់បាត់ដំបងហើយបើសិនជាបញ្ជូនលោកឲ្យទៅតាមវត្តលោកវិញហើយយើងដើរប្រគេនតាមវត្តតម្រាំគ្រប់100ហ្នឹងមួយឆ្នាំហ្នឹងហើយឥឡូវដល់ឲ្យលោកមកតែមកកន្លែងផ្ទះយើងមិនដឹងមកពីស្រុកណាទេយើងធ្វើបុណ្យតែមួយព្រឹកស្មើបានធ្វើ100វត្តឬក៏100កន្លែងណាញោមឃើញទេហើយជំនាញមានអស់លោកទៅដងលោកសមាធិលោកវិបស្សនាលោកអាចារ្យបាលីអីយើងដាក់តែម្ដងហ្នឹងបានគ្រប់ជំនាញអញ្ចឹងបានបុណ្យអានិសង្សច្រើនបុណ្យទី1ហៅថាបុណ្យដាក់បាតប្រសង់100អង្គសន្មតថាចប់ប៉ុណ្ណេះស្លេះប៉ុណ្ណឹងឈានចូលមកដល់100ថ្ងៃម្ដងហើយអាម៉េចបានជាធ្វើ100ថ្ងៃអាម៉េចបានជាធ្វើ100ថ្ងៃថាវាមិនដឹងអាម៉េចឃើញគេធ្វើចេះធ្វើតាមទៅបើអ្នកស្រុកគេធ្វើអញ្ចឹងដែរតែឃើញគេធ្វើបើឯងមិនធ្វើវាមិនកើតអាហ្នឹងរឿងពិតអញ្ចឹងឃើញតែគេធ្វើដែរហើយចុះអាម៉េចបាននិមន្តលោកទេសអើឃើញតែប៉ុនគេគេមុនលោកទេសដែរអញ្ចឹងអាត្មានិទានឲ្យញោមប្លែកតិចបន្តិចណាញោមឥឡូវសួរមតិញោមសិនញោមស្ដាប់តទៀតឬអត់តែបើស្ដាប់តទៀតនិទានតទៀតបើមិនស្ដាប់ទេមិនចប់ប៉ុណ្ណេះយ៉ែកែងលោកកពើវារះកាពះវាលមូលមិនអីទេអកកេះអកកដងអកកំប៉ុងអកដបអកកានក៏គេមិនទាន់រៀបហើយដែរអញ្ចឹងបបរក៏គេប្រហែលមិនទាន់ខ្លោចដែរណាបន្តិចទៅទៀតក៏បាននិទានឲ្យញោមស្ដាប់ឲ្យប្លែកបន្តិចមនុស្សយើងទៅរស់ហើយត្រូវតែស្លាប់តែកើតហើយត្រូវតែស្លាប់រួចមានប្រមាណលានអ្នកស្លាប់ប៉ុណ្ណឹងណាញោមតែដល់និយាយអញ្ចឹងគួរឲ្យភ័យដែរណាមនុស្សយើងជួនកាលអាយុ8 9ស្លាប់ហើយហើយញោមខ្លះពាក់កដាលហើយ40ហើយបើអញ្ចឹងយើងនៅតែពាក់កដាលទៀតដល់ថ្ងៃស្លាប់ដែរអាត្មាឃើញរូបមួយគេដាក់ថាសុទ្ធតែឆ្អឹងខ្មោចហើយគេដាក់ភ្លើងឆេះឆ្អឹងខ្មោចគេកំពុងដុតហើយគេដាក់ថាមិនបាច់ណែមិនបាច់ឈ្នានេះមិនបាច់ចំណែនមិនបាច់ស្អប់ខ្ញុំទេមិនបាច់ឈ្នានេះខ្ញុំទេមិនបាច់ចំណែនខ្ញុំទេខ្ញុំគង់តែរលាយរូបខ្លួនឯងទេមិនបាច់ចាប់កំហុសខ្ញុំទេព្រោះខ្ញុំនឹងវាខុសតាំងពីកើតមកទៅហើយអញ្ចឹងគិតសពមើលទៅមិនបាច់ចាំចង់ឈ្នះយើងទេយើងវាចាញ់បាត់ហើយទីបំផុតចាញ់គេគង់គេដុតចោលខំថែខំតំលាបប្រេងលាបម្សៅលាបថ្នាំហូបបាយដោះកែលតិចទៀតគេដុតចោលឆេះខ្ទេចអស់ដល់គិតមើលទៅគួរឲ្យសង្វេគខ្លួនដែរណាញោមព្រោះយើងគិតដល់ថ្ងៃស្លាប់ដល់តែស្លាប់ទៅហើយមនុស្សយើងអ្នកនៅរស់ធ្វើបុណ្យ3យ៉ាងធ្វើបុណ្យ3យ៉ាងបុណ្យទី1ហៅថាបុណ្យឈាបនកិច្ចបុណ្យទី2ហៅថាបុណ្យមរណៈសង្គ្រោះបុណ្យទី3ហៅថាបុណ្យតក្កិណានុបទានអានឹង100ថ្ងៃវានៅក្នុងតក្កិណានុបទាននៅក្នុងបុណ្យទី3បុណ្យទី1ឈាបនកិច្ចទី2មរណៈសង្គ្រោះទី3តក្កិណានុបទានប៉ុណ្ណឹងចេះចង់និយាយឲ្យញោមស្ដាប់ប្លែកតិចហ្នឹងត្រង់ថាពិធីរៀបចំសពពិធីអ្នកនៅរស់ធ្វើបុណ្យជូនអ្នកស្លាប់លើពិភពលោកយើងនេះមានច្រើនរបៀបបើយើងគិតដោយខ្លីមាន4របៀបទី1គេហៅជាបនកិច្ចការទុកដាក់សាកសពឲ្យតាមសមគួរដល់ប្រពៃណីហ្នឹងគឺមាន4មួយគេយកទៅចោលក្នុងព្រៃ2គេយកទៅបោះក្នុងទឹក3គេយកទៅកប់ក្នុងដី4ដុតដោយភ្លើងនិយាយពីចោលក្នុងព្រៃញោមប្រទេសអេស្គីមូបើម៉ែឪស្លាប់ទៅហើយគេអត់បាច់ធ្វើបុណ្យ7ថ្ងៃ100ថ្ងៃអីច្រើនដូចយើងទេគេយកខ្មោចនឹងទៅដាក់លើភ្នំតកកសែងយកឡើងទៅលើភ្នំតកកដាក់ទៅលើភ្នំហើយទៅគេថាម៉ែឪគេបានឋានសួគ៌ហើយ អញ្ចឹងជាទំនៀមទម្លាប់កូនគេបប្រតិបត្តិជាមួយម៉ែឪគេអញ្ចឹងដែរឲ្យតែស្លាប់គេដាក់ក្នុងតកនៅប្រទេសអាហ្វ្រិកកាឯនោះវិញជនជាតិមួយចំនួនម៉ែឪស្លាប់ទៅនាំគ្នារំទៅហ្មងរំសบายណាស់សោចសែងសពមកដាក់ក្រមដើមឈើរំគេថាជូនដំណើរគាត់ឲ្យបានសុខសบายគាត់ផុតទុក្ខហើយហើយចុះបើមានក្មេងកើតមកគេអង្គុយយំអ្នកខ្លះមិនយំក៏អង្គុយធ្វើមុខកញើដាក់គ្នាអញ្ចឹងដែរហើយមិនបានធ្វើអញ្ចឹងគេថានាំទុកមកទៀតហើយមួយយ៉ាងដែរជនជាតិខ្លះទៀតឃើញយើងហូបត្រីអាំងគេអង្គុយសោចគេថាស៊ីខ្មោចជនជាតិខ្លះ ស្លាប់ហើយគេយកទៅចោលក្នុងព្រៃចោលក្នុងព្រៃជាប់នៅក្នុងធម៌ដោយលោកសោតអចិរੰវត្តយ៉ាងកាយយោរូបរាងកាយនេះទៅទៅវិញ្ញាណដោះដៃព្រឹសឆត់ធោគ្មានខ្លឹមសារគេយកទៅចោលក្នុងព្រៃឲ្យដេកសង្កត់លើផែនដីអត់មានប្រយោជន៍ប៉ុន្តែបើយើងគិតមកសម័យឥឡូវណាញោមក្នុងធម៌ប្រៀបថាយកទៅចោលក្នុងព្រៃដោយបង្កត់អស់រកប្រយោជន៍គ្មានប៉ុន្តែបើយើងគិតមកសម័យឥឡូវនេះបើគិតជាមួយអស់អស់ស្លាប់ទៅគេកាត់កង់កង់យកទៅដាក់លក់នៅឯផ្សារមានគេទិញណាញោមប៉ុន្តែមនុស្សយើងបើស្លាប់ទៅកាត់កង់កង់យកទៅលក់ឯផ្សារប្រហែលជាគេមិនទិញទេស្រួលព្រោះគេរត់ជន់គ្នាទៀតណាញោមហើយបើញោមណាចង់សាបចង់ភ្នាល់អីស្លាប់ទៅកាត់កង់កង់យកទៅដាក់លក់សាបមើលក៏លោកមានគេទិញអាត្មាសុំចាញ់ណាជនជាតិខ្លះយកទៅចោលក្នុងព្រៃដោយប្រទេសឥណ្ឌាពីសម័យដើមគេចោលពីសពេញព្រៃឥឡូវនេះគេមានកន្លែងចោលញោមមើលពីឆ្ងាយទៅដូចឡដូចប្រាសាទអញ្ចឹងទៅដល់អោតមើលសុទ្ធតែខ្មោចរាប់រយរាប់ពាន់គេយកទៅចោលនៅមានទល់សពថ្ងៃនឹងមានអាកន្លែងចោលខ្មោចនឹងថាជនជាតិខ្លះទៀតយកទៅចោលក្នុងព្រៃសង្ឃឹមថាបើសិនជាសត្វមកស៊ីម៉ែឪគេអានឹងបានម៉ែឪគេបានឋានសួគ៌ណែគេជឿប្លែកចឹងនៅម៉ុងហ្គូលីទីបេភាគខាងជើងគេជឿទៅលើសត្វស៊ីរហូតសពថ្ងៃនេះគេជឿទៅលើថ្មាតគេមានថ្មាតគេនឹងច្រើនណាញោមសាកសពគេដឹកពីគ្រប់ខេត្តមកអាចារ្យភ្លុកគេហៅដុំដេកាន់កបិតប៉ាំងតោកាប់សាកសពឲ្យថ្មាតស៊ីប្រសង់ទីបេបាំងស្គូលហើយគេកាប់ដាក់ឲ្យថ្មាតស៊ីបើថ្មាតមកស៊ីម៉ែឪគេនិយាយពីគេអគេថាម៉ែគេបានឋានសួគ៌ឪគេបានឋានសួគ៌ហើយថ្មាតនឹងវាតម្រង់ជួមកស៊ីហើយដល់តែស៊ីហើយទៅគេរត់ទៅមើលលាក្បាលថ្មាតវាចុះរុនប៉ុណ្ណាអាចារ្យគេទាយថាប្រហែលថ្ងៃទៀតគាត់កាត់គាត់ចោលគាត់កើតវិញគាត់ចាប់ជាតិវិញហើយជំនឿនឹងនៅមានទល់សពថ្ងៃយកមើលគេដែរនឹងអ្នកនៅរស់ប្រព្រឹត្តទៅដើម្បីអ្នកស្លាប់នឹងជនជាតិផ្សេងផ្សេងនេះពិធីយកទៅចោលក្នុងព្រៃពិធីមួយទៀតបដែតក្នុងទឹកមានអតិពលក្នុងសង្គមខ្មែរដែរមកពីប្រាំមីឥណ្ឌាកាលពីសម័យហ្វូណនចេនឡាខ្មែរយើងបើមានមនុស្សស្លាប់ហើយគេដុតគេរូលហើយគេកើបផេះកើបខ្ជុំកើបឆ្អឹងដាក់ក្នុងកោតមាសកោតប្រាក់យកទៅទម្លាក់ក្នុងស្ទឹងក្នុងបឹងក្នុងទន្លេហើយអ្នកក្រអត់មានកោតមាសគេកើបដាក់ក្អមឆ្នាំងដីយកទៅទម្លាក់ក្នុងទឹកនឹងចោលដែរញោមហើយយកទៅទម្លាក់ចោលហើយនៅតែមានទល់ហោហែអ្នកខ្លះសប្តាហ៍ថ្ងៃក៏នៅមានជឿបន្តិចបន្តិចដែរជនជាតិឥណ្ឌាជាង3000ឆ្នាំហើយនៅតែជំនឿអាចយកទៅចោលក្នុងទឹកហ្នឹងអាត្មាទៅមើលទន្លេមួយដែលល្បីជាងគេយើងហៅទន្លេគង្គាដែលហូរចេញពីភ្នំហិម៉ាឡ័យឬភ្នំអេវរ៉េសឬហៅភ្នំហេមពៀនមានទន្លេទាំងអស់500ទន្លេហូរនៅលើភ្នំហ្នឹងមានស្រះធំធំ8ហើយមានប្រភេទសត្វល្មូននិងសត្វស្លាបធំធំចម្លែកចម្លែកសំបីភ្នំវង្កត់គិរីបរពតក្នុងរឿងវេសន្តរក៏នៅក្នុងដែរគិរីវង្កត់បរពតសំបីភ្នំកន្ធមាត្រជាសម្បុកនៃបច្ចេកពុទ្ធក៏នៅលើនឹងដែរសពថ្ងៃភ្នំនឹងនៅក្នុងភាគខាងជើងនៃប្រទេសឥណ្ឌាគេឲ្យឈ្មោះថាខេត្តហិមាជលប្រទេសញោមកទន្លេហ្នឹងអាដើមទន្លេវាហូរចេញពីថ្មជនជាតិប្រាមីឥណ្ឌាហ្នឹងជឿថាទឹកទន្លេហ្នឹងនាំម៉ែគេទៅឋានសួគ៌ឲ្យតែម៉ែឪគេស្លាប់គេដឹកយកទៅដុតរោលទម្លាក់ក្នុងទឹកហ្នឹងគេថាម៉ែគេទៅឋានសួគ៌ហើយហើយរាល់ថ្ងៃនេះមនុស្សនៅចិត្តនៅឆ្ងាយពីដើមគេកើបឆ្អឹងយកទៅឥឡូវគេរុំញោមគេរុំកណាត់ក្រហមបើស្លាប់ហើយគេរុំកណាត់ក្រហមចងដាក់លើដបូលឡានហើយដឹកដោយអាដីយើងដឹកកូនឈូកចឹងហើយអត់មានផ្អើលគ្នាអីទេអ្នកជិះជាមួយអត់មានផ្អើលអីមិនតិចអត់មានខ្លាចមកដល់មាត់ទន្លេហ្នឹងតថ្លៃគ្នាជាមួយអាចារ្យភ្លុកត្រូវស្រាយហុចឲ្យអាចារ្យភ្លុកហ្នឹងដុតរោលបន្តិចទម្លាក់ក្នុងទឹកហើយដល់ទម្លាក់ក្នុងទឹកចឹងទៅដែលទៅគេថាម៉ែគេទៅឋានសួគ៌ហើយអានឹងអ្នកនៅឆ្ងាយហើយនិយាយពីអាត្មាទៅមើលទីក្រុងចាស់ឈ្មោះទីក្រុងពីរាណសីដែលធ្លាប់ឮតែក្នុងល្ខោនណាតែដល់គេហៅទីក្រុងវ៉ារ៉ាណសីអ្នកខ្លះហៅទីក្រុងបេណារ៉េសមានសំណង់ចាស់ចាស់បុរាណយ៉ាងច្រើនមានទីប្រឆាជាង80ទីប្រឆាភ្លើងឆេះមកយប់ទល់ភ្លឺមានសន្តាគារធំធំគេហៅថាសន្តាគារចាំស្លាប់អ្នកណាអ្នកមានម៉ែឪគេទាំងហើមបន្តិចគេទៅកក់បន្ទប់ដាក់ហើយប្រងព្រាតដើម្បីស្លាប់ទៅវាចិត្តផ្លូវទៅឋានសួគ៌ហើយចឹងបន្ទប់គេនៅសល់ចន្លោះទំនេរច្រើនដែរតាញោមណាចង់កក់អីបាន ប្រាប់តាមអាត្មាមកអាត្មាទៅកក់ឲ្យកក់អត់ហើយអ្នកក្រក្រដេកនឹងមាត់ទឹកនឹងរដូករណែលអាត្មាទៅម៉ោង3ម៉ោង4ដើរសឹងតែជាន់ដេកជាមួយគូក៏សួរគេថាគេដេកធ្វើអីគេគេថាគេដេកចាំស្លាប់ហ៎ហើយមិនចង់គេដឹងថាជីវិតគេនឹងខ្លាចមិនទៀងស្លាប់ជាវាចិត្តផ្លូវទៅឋានសួគ៌ស្លាប់ទៅគេទាញជើងទៅបន្តិចទៅឋានសួគ៌ហើយម្យ៉ាងនិយាយពីអ្នកស្រុកដែលមានមនុស្សស្លាប់ហើយគេហែសពមកគេស្រែកទៅហឹងពេញផ្លូវនោះអាចារ្យភ្លុកនៅពីមុខគេស្រែកមុនអ្នកហែទាំងអស់ស្រែកសន្ធាប់តាមអ្នកអ្នកសែងមុខគេស្រែកថារាមណាមសច្ចហេអ្នកសែងទាំងអស់គេស្រែកថាហេរាមណាមសច្ចហេហេគេថាឈ្មោះអ្នកស្លាប់នឹងបានទៅឋានសួគ៌ពិតមែនទេពិតមែនសច្ចៈហេសច្ចៈនោះប្រែថាពិតដល់នោះហើយសលេងគេមិនមែនសលេងខ្សោកខ្សោកដោយអាត្មាអញ្ចឹងអីញោមឲ្យសលេងគេមានគេមានខោស័កគេមានធនិតគេមានអីនោះរាមណាមសច្ចហេហេឲ្យទៅហឹងពេញតាមផ្លូវមកមកដល់ទៅគេឲ្យអាចារ្យភ្លុកដុតរូងតិចគេតម្លាក់ទឹកគេថាទៅឋានសួគ៌ហើយមតិស្រាវជ្រាវញោមហើយកម្រះឆ្អឹងមនុស្សនៅនឹងបាតទលេហ្នឹងគេចោលជាងពី3000ឆ្នាំហើយកម្រះប្រហែលជាង2ម៉ែត្រទៅម្ដុំពិរាណសីហ្នឹងហើយខ្មោចមិនដែលពីមុខពីក្រោយពីមុខពីក្រោយកតិចផេះកតិចខ្ជុងមាននិយាយខ្លះគាត់ទៅជាមួយអាទឹកហ្នឹងទុកលុបមុខព្រោះឃើញជនជាតិឥណ្ឌាគេងូតទឹកនឹងលាងបាបគាត់យកមកលុបមុខដើម្បីឲ្យមុខគាត់នោះវាអស់បាបគេដែរអាត្មាអត់ហ៊ានយកជើងប៉ះផងប៉ុន្តែអាទឹកហ្នឹងគេបូមធ្វើទឹកបរិសុទ្ធផឹកពេញទីក្រុងពិរាណសីអាត្មាបានឆាន់គេដែរពីប្រទេសខ្មែរមុនសម័យសង្គ្រាមអ្នកនៅតាមដើមរាំងដូចជាមាត់បឹងទលេសាបពេលដែលដៅវសាទឹកលិចមានមនុស្សស្លាប់មិនដឹងយកទៅណាបដែតចោលដែរតាខ្លះសោកនៅប្រគៀបរាំងមានតុងទៅតោងឡើងព្រាតក៏មានដែរហើយខ្លះបដែតចោលទៅមើលឃើញតុងតោងពីមុខពីក្រោយប៉ុន្តែឥឡូវលែងមានហើយដើររមើលលែងមានហើយសាកសួរទៅក៏គេលែងមានដែរនេះជំនឿទី2កូនចៅប្រតិបត្តិពេលម៉ែឪស្លាប់ទៅចង់ឲ្យគាត់បានឋានសួគ៌យកទៅចោលក្នុងទឹកឯជំនឿទី3គឺយកទៅកប់ក្នុងដីយើងរកឃើញភ្នោបុរាណយ៉ាងច្រើនក្រិចរ៉ូមអាមេរិកកាំងបារាំងអង់គ្លេសម៉ាំមីគេបញ្ចុះបញ្ឈរគេរុំសាកសពហើយបញ្ចុះបញ្ឈរអាហ្នឹងគេហៅម៉ាំមីដុលម៉ង់គេហៅតក់ថ្មគេរកថ្មឲ្យបាន3ផ្ទាំងគេលងដីហើយគេដាក់ថ្មសងខាងពីរដាក់សពកដាលដាក់ថ្មមួយផ្ទាំងផ្ដេកពីលើម៉ង់ហៀគេរកថ្មមកផ្ទាំងវែងគេដាក់ពីក្បាលតនេកខ្មោចចេញមកក្រៅពេលគេលុបដីទៅចេញថ្មចងយងយអាហ្នឹងខ្មោចនៅហ្នឹងណាពិធីកប់សមូហភាពសេដ្ឋីឬស្ដេចត្រាញ់ដែលស្លាប់ហើយគេលងដីឲ្យជ្រៅហើយគេដាក់សាកសពនៅកណ្ដាលហ្នឹងគេដាក់អ្នកបំរើអង្គុយពាត់ជុំវិញអង្គុយពាត់ជុំវិញហើយគេលុបដីទៅទាំងអស់ប៉ុន្តែពិធីហ្នឹងវាខូខើពេកគេលែងឲ្យធ្វើចឹងណានៅអាស៊ីជាពិសេសចិនការកប់ក្នុងដីចិនសម័យថ្មីជំនឿផ្សេងចិនសម័យពីព្រាងជំនឿផ្សឹងចិនបុរាណគេជឿថាគេកប់ចង់ឲ្យទាន់ព្រះសិអាមេត្រីតាញោមអ្នកកាន់ពុទ្ធសាសនាចិនបុរាណតាមឯកសារគេថាកប់ឲ្យទាន់ព្រះសិអាមេត្រីដោយគេយល់ថាព្រះកាសបៈជាសាវកពុទ្ធយើងដែលរៀបចំធ្វើសង្ឃាយនាសាសនាឲ្យលោកនិព្វាននិងភ្នំកកដបាតកកដគិរីនោះភ្នំកពូល3វាឃុំលោកទុកនៅក្នុងភ្នំនឹងហើយលោកសមាធិសមាធិនឹងភ្នំនឹងអាភ្នំវាគៀបជាប់ទៅហើយលោកបរិនិព្វានក្នុងភ្នំនឹងហើយភ្នំវាខាំងទុកឆ្អឹងនឹងនៅតសពថ្ងៃជនជាតិជប៉ុនទៅឆ្លោះមើលឃើញតាញោមញាតណាទៅឥណ្ឌាទៅឡើងភ្នំនឹងទៅមានផ្លូវតូចតូចនៅខាងលើនឹងប៉ុន្តែគេហាមកុំឲ្យប្រើទឹកអប់ហើយកុំឲ្យប្រើអាថតរូបចេញភ្លើងណាព្រោះខ្មុំច្រើនណាស់វាចាំងភ្នែកវាថាយើងទៅដុតសបុកវាវាតាមតិចយើងរហូតដល់ស្លាប់ក៏មានដែរហើយអាទឹកអប់អីគេមកឲ្យប្រើអាត្មាឡើងទៅលេងមកឆ្វាច់ពីឆ្វាច់ខ្មុំមកឡើងខះដែរប៉ុន្តែអត់តំណាងខ្មុំអត់តិចបានគេប្រាប់តាមខ្លួនភ័យខ្លួនមកអត់ដឹងរឿងគេនិយាយជនជាតិជប៉ុនទៅឆ្លោះឃើញរូបនឹងយកមកផ្ដិតចែកគ្នាថ្វាយអង្គមលន់ព្រះកាសបៈហ្នឹងគេថាគេនឹងបូជាព្រះកាសបៈនៅសាសនាព្រះសិអាមេត្រីត្រាស់ដឹងឡើងលោកទៅបូជាលើបាតដៃលោកដោយសារកម្មពៀព្រះសិអាមេត្រីធ្លាប់កើតជាមកតម្រៃប្រើតម្រៃឲ្យកាន់ដៃក្តៅហើយតម្រៃនឹងគោរពម្ចាស់ក៏កាន់ទៅឲ្យគេមើលទៅឡើងឆេះអាលួយអាលៀកដៃនឹងក៏នៅតែកាន់តម្រៃនឹងកើតមកជាព្រះកាសបៈរីឯមកតម្រៃគឺព្រះសិអាមេត្រីអញ្ចឹងហើយបានជាព្រះសិអាមេត្រីត្រូវទៅបូជាសពលើបាតដៃពេលនោះមនុស្សទៅស្ដាប់ធម៌ពេលនោះរាប់រយរាប់ពាន់ម៉ឺនសែនលានអ្នកបានសម្រេចធម៌ជាន់ខ្ពស់អញ្ចឹងជនជាតិចិនគេជឿថាភ្នោភ្នំនឹងដូចភ្នោអញ្ចឹងគេកប់រងចាំព្រះសិអាមេត្រីបានជាគេកប់សពតាមគេប្រាថ្នាថាឲ្យម៉ែឪគេតន់ព្រះសិអាមេត្រីអីចេះ ប៉ុន្តែព្រះសិអាមេត្រីផ្ដាំមកថាបើចង់ឲ្យតន់ព្រះសិអាមេត្រីមិនមែនដោយការកប់សពទេគឺខំស្ដាប់លោកទេសនាជាពិសេសរឿងប្រវត្តិកសាងបារមីនៃព្រះអង្គឯណោះវិញប៉ុន្តែចិនសម័យថ្មីគេរើសតាមក្បួនហុងស៊ុយញោមគេថាកប់ទៅកន្លែងណាវាឡើងយុះឡើងលៀបបានគេកប់តាមពិតអញ្ចេះវាមានរឿងនិទានរបស់ចិនមកបរោះម្នាក់ហ្នឹងក្រពេកម្ដាយហ្នឹងក៏ស្លាប់ទៅហើយខ្លួនឯងហ្នឹងបីខ្មោចម្ដាយរកកន្លែងកប់មិនបានទៅកប់ថ្លុកកបីដេកដល់កប់ទៅគាត់ក្រគាត់ទៅថ្វាយអង្គមខ្មោចម៉ែព្រឹកល្ងាចព្រឹកល្ងាចដាក់សំណែនសែនព្រានតាមបែបគាត់ក៏ស្រាប់តែទេវតានៅជុំវិញហ្នឹងជួយថែអាសាការពារគាត់ធ្វើឲ្យគាត់ទៅរកស៊ីមានឡើងមានឡើងរហូតដល់មានទ្រព្យសម្បត្តិយ៉ាងច្រើនដាច់គេមកភូមិគេឆ្ងល់គេថាគាត់នឹងពីដើមក្រទេចុះមិនគាត់ឥឡូវគាត់មានម្លេះគេតាមដានមើលឃើញតែគាត់ទៅភ្នោម៉ែគេយល់ថាអូប្រហែលជាវាកប់ម៉ែនឹងចំកន្លែងមានណាអញ្ចឹងគេពិសោធន៍គេថាណែឯងរកស៊ីមានប៉ុណ្ណឹងដោយសារកប់ម៉ែនឹងថ្លុកកបីទេបើណែឯងកាយពីនឹងគេដាក់លើភ្នំឲ្យឆ្ងាយណណែឯងនឹងមានលើសនឹងទៀតហេតុតែល្ងងញោមមកជឿគេកោះសពម៉ែយកដាក់លើភ្នំឆ្ងាយអត់បានទៅគោរពទៅបូជាអីអត់បានទៅអើទៅឈ្ងប់ដោះស្មៅដោះព្រៃឡើងញុក2ឆ្នាំមិនតាន់ទៅអើផងមានឯណាទេវតាក៏លែងសូវថែអាសាគាត់ក៏រកស៊ីក្រវិញទៅអញ្ចឹងហើយបានជាកើតជំនឿថារឿងកប់សពនឹងកន្លែងណាមានមានកន្លែងណាក្រក្រប៉ុន្តែបើតាមធម៌អានិសង្សកតញ្ញូទេកន្លែងល្អប៉ុណ្ណាដោយបើកូនគ្មានធម៌កតញ្ញូមិនដែលនឹកម៉ែមិនដែលនឹកឪក៏វារកស៊ីអត់មានដែរប៉ុន្តែបើកូននៅតែនឹកម៉ែនឹកឪនៅតែរកស៊ីមានអញ្ចឹងទោះបីថ្លុកកបីក៏ដោយចេះអានឹងរឿងកប់របស់ចិនប៉ុន្តែខ្មែរយើងកប់ហើយមានលើកធាតមកវិញហៅថាធ្វើបន់លើកធាតឯជំនឿទី4ហៅថាធ្វើបន់បូជាដោយភ្លើងយកលំនាំស្ដេចចក្រយកលំនាំតាមប្រពុតយកធាតមកគោរពបូជាដូចយើងអញ្ចឹងតម្កល់ក្នុងកោតក្នុងអធិធាតនេះញោមហើយបានបន់បានអានិសង្សខ្លាំងណាស់បន់នេះគេហៅថាបន់ជាបណកិច្ចគឺការទុកដាក់សាកសពម្ដាយបន់ទី2អ្នកស្រុកអ្នកភូមិដែលមកចូលរួមនេះគេហៅថាបន់មរណៈសង្គ្រោះគឺគេសង្គ្រោះដល់អ្នកស្លាប់សង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់ដោយធម៌4យ៉ាងព្រោះថាគ្នាស្លាប់ឪពុកស្លាប់ម្ដាយបើអ្នកស្រុកមិនអើតមិនឈ្ងោកគ្នាមានទុក2ទុក1ម៉ែឪស្លាប់ទុក2អ្នកស្រុកមិនអើតមិនឈ្ងោកបានប្រពុតឲ្យយើងជួយគ្នាដោយធម៌4ទី1ចូលចាប់មគ្គផលទី2មកជួយនិយាយធម៌អាជួយលួងជួយលោមប្រើពាក្យសម្ដីរំលែកទុកគ្នាទី3អត្ថចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាកុំចាំតែគេជួលចេះអីក៏ជួយនឹងទៅព្រោះជីវិតនេះកើតស្លាប់ម្ដងម្នាក់ឯទី4សមាននត្តតាទម្លាក់មានអ្នកកុំប្រកាន់ថាអញមានជាងគេអញធំជាងគេអញមិនបាច់ទៅអត់ទៅឈ្ងោកអ្នកក្រីក្រអត់ទេកើតមកជាតិធាតមកចានរស់បានប្រមាណស្លាប់ដូចគ្នាបានលោកឲ្យមកជួយគ្នានឹងគេហៅថាបុណ្យមរណៈសង្គ្រោះអញ្ចឹងញោមញាតមកហ្នឹងបានអានិសង្សខ្លាំងណាស់ដូចយុសកលបុត្រដែលកើតមានតកូលទ្រព្យសម្បត្តិស្ដុកស្ដំហ្នឹងមកពីចូលរួមគេស្លាប់ពីជាតិមុនមកច្រើនណាញោមឲ្យតែគេស្លាប់ឲ្យតែគេមានទុកទៅជួយគេបានជាកើតឡើងសម្បូរលៀបសម្បូរយុសសម្បូរបរិវារសម្បូរទ្រព្យសម្បត្តិឯបនទី3គឺតក្ខិណានុបទានតក្ខិណានុបទានគឺកម្មវិធីផ្ញើសហុយបញ្ជូនទៅឲ្យអ្នកស្លាប់អ្នកស្លាប់ទៅអត់បានយកមាសពេជ្រទៅទេមានតែលុយជាប់ខ្លួនគឺបនជាប់ខ្លួនតែប្រមាណប៉ុណ្ណឹងអញ្ចឹងកូនចៅគេផ្ញើសហុយទៅឲ្យតាមបែបធ្វើតក្ខិណានុបទានឲ្យគាត់បានសហុយនឹងធ្វើដំណើរទៅកើតជាមនុស្សទៅកើតជាទេវតាកាលពីថ្ងៃស្លាប់យើងធ្វើហៅថាមតកទានឬមតកភ័តបន្ទាប់មកទៀតធ្វើបន់7ថ្ងៃហេតុអីបានធ្វើ7ថ្ងៃថាបានជាធ្វើ7ថ្ងៃមកពីម្ដាយឪពុកយើងក្រែងគាត់ស្លាប់ទៅនៅជាប់ជាពាក់ជាមួយកូនជាមួយដីធ្លីផ្ទះសម្បែងកន្លែងឋានទ្រព្យសម្បត្តិធ្វើឲ្យអារម្មណ៍គាត់វិលវល់គាត់អត់ទាន់ទៅចាប់កំណើតកើតឯណាទេគាត់កើតជានេះជានោះនៅក្បែរក្បែរនឹងបដោះអាសន្ន7ថ្ងៃដល់ថ្ងៃទី7បានគាត់តកំណើតទៅមុខទៀតបានគេនាំគ្នាធ្វើបុណ្យឲ្យតន់អាថ្ងៃទី7ហ្នឹងមកបែបទៅរឿងនេះបើចង់ឲ្យពឹសស្ដា7ថ្ងៃតែឯងនិយាយ1ម៉ោងទៅវាហើយបានបន្ទាប់មកទៀតយើងធ្វើបុណ្យ100ថ្ងៃហេតុអីបានជាធ្វើ100ថ្ងៃគេថាអ្នកណាបុណ្យខ្លាំងស្លាប់ព្រុសទៅកើតជាទេវតាមិនពេចអ្នកណាបាបខ្លាំងស្លាប់ព្រុសទៅនរកប្រែតភ្លាមហើយចុះអាបុណ្យនឹងបាបស្មើគ្នាឲ្យទៅកើតឯណាអាបុណ្យក៏ធ្វើជេរគេក៏ជេរធ្វើបាបក៏ធ្វើសិលខ្លះបុណ្យខ្លះបាបខ្លះជួនកាលធ្វើបាបមួយជីវិតទៅហើយហើយស្រាប់តែដល់ពាក់កណ្ដាលអាយុហើយមកកាន់សិលកាន់បានពាក់កណ្ដាលក៏ស្លាប់ទៅបើគិតមើលទៅបុណ្យនឹងបាបប្រហែលគ្នាឲ្យទៅកើតឯណាញោមបើថាបុណ្យច្រើនទៅទេវតាទៅមនុស្សបាបច្រើនទៅនរកប្រែតហើយចុះបើបាបហើយបុណ្យស្មើគ្នាឲ្យទៅកើតឯណាអាហ្នឹងអាត្មាក៏មិនដឹងដែរញោមញាតស្ដាប់ធម៌យូរហើយលើកដៃសាពះហ្នឹងខ្លាចរួយដៃដាក់ចោះទៅណាញោមសំបីអាត្មាហ្នឹងក៏ចុកជើងប្រែជើងមួយសាហើយបើអញ្ចឹងញោមណាចុកជើងប្រែដែរទៅចង់ដណ្ដប់ក៏បានចង់ភ្នែនក៏បានចង់ពលាក៏បានដែរណាញោមមិនបាច់សាពះឲ្យយូរទេឲ្យតែស្ដាប់បានណាចេះអ្នកណាដែលមានបុណ្យផងបាបផងប្រហែលគ្នាមិនទាន់ទៅមនុស្សមិនទាន់ទៅទេវតាចូលទៅកន្លែងថ្លឹងសិន ចូលទៅថ្លឹងគីឡូមើលសិនអាហ្នឹងមានន័យថាទៅវាស់បាបហើយបុណ្យគឺទៅកាន់សំណាក់យមរាជនេះតាមគម្ពីរសត្រា100ថ្ងៃនិងទេវទូតទៅសោតស្លាប់ទៅអ្នកណាបុណ្យហើយបាបចែកមិនដាច់ចូលទៅកាន់សំណាក់យមរាជយមរាជសួរផ្លែតយាយមកពីណាឆ្លើយផាំងភ្នំប្រសិទ្ធបានធ្វើបុណ្យធ្វើសិលអីអត់អត់ផងចាំឆ្នាំក្រោយចាំចូលកាន់សិលវាមិនតាន់ឆ្នាំក្រោយផងស្លាប់មកទៅពិនិត្យមើលទៅអូយាយបាបច្រើនជាងបុណ្យទៅមិនដែរខាងនោះហើយតានេះមកពីណាដែរភ្នំប្រសិទ្ធបានធ្វើបុណ្យអីអត់ថាឆ្នាំក្រោយឡើងប្រាំងកូនគេធ្វើបច្ច័យ4ឲ្យឥឡូវមិនតាន់ដល់ឆ្នាំក្រោយស្រាប់តែស្លាប់មកទៅពិនិត្យមើលទៅអូលោកតាបាបច្រើនជាងបុណ្យទៅឯនោះហើយលោកតានេះមកពីណាដែរភ្នំប្រសិទ្ធនេះសត្វតអ្នកប្រសិទ្ធហ្មងគឺស្គាល់ប្រសិទ្ធនោះនឹងថាមិនឧបមាតាហើយចុះបានធ្វើបុណ្យធ្វើសិលធ្វើទានអីអត់បានកាន់សិលមួយថ្ងៃថ្ងៃគេបុណ្យផ្ទះខ្ញុំយប់ទៅដាច់វិញអស់លីងបើអញ្ចឹងបាន1ម៉ោង2ម៉ោងវាគ្រាន់បើជាងអត់សោះចេញទៅវិញទៅកើតឯនេះឯណោះតែដល់យមរាជសាកសួរអញ្ចឹងនៅពេលដែលសួរហើយយើងឆ្លើយមិនរួចយមរាជជួយរនឹករនឹកមានតាមួយគាត់ធ្វើបុណ្យម្ដងញោមគាត់អត់ទិផលបុណ្យដល់ទេវតាប្រអិនប្រព្រំយមរាជទាំងអស់ស្រាប់តែគាត់ស្លាប់ទៅកើតក្នុងកន្លែងនរកហ្នឹងកន្លែងប្រែតនៃកន្លែងយមរាជហ្នឹងគេសួរអីក៏គាត់រនឹកមិនឃើញយមរាជរនឹកឃើញអូលោកតាលោកតាឯងធ្លាប់ធ្វើបុណ្យម្ដងថ្ងៃនេះថ្ងៃនេះថ្ងៃនេះអត់ទិផលមកខ្ញុំបានខ្ញុំដឹងតែអត់ទិបុណ្យមកខ្ញុំអឺមែនខ្ញុំធ្វើមែនថ្ងៃហ្នឹងត្រេកអរនឹងបុណ្យហ្នឹងបានបុណ្យមកជ្រោទៀតឃើញតែខាងបុណ្យឈ្នះហើយញោមមើលគេណាព្រោះវិញមិញគីឡូវាប្រហែលគ្នាណាដល់ឥឡូវគេបានបុណ្យមកជ្រោទៀតខាងបុណ្យឈ្នះចេញមកកើតជាមនុស្សវិញនៅពេលដែលសួរគ្រប់សំណួរហើយឆ្លើយមិនរួចមានសំណួរមួយសួរដូចគ្នាទាំងអស់ហៅថាសំណួរចុងក្រោយអាសំណួរចុងក្រោយហ្នឹងបើយាយណាឆ្លើយរួចបានមកកើតវិញបានមកកើតជាមនុស្សទេវតាហើយបើឆ្លើយមិនរួចទេអត់បានមកកើតទេទុកផែនដីនេះឲ្យអ្នកផ្សេងមកកើតព្រោះគេតដើមយើងកើតច្រើនណាស់កាលយើងមកកើតនឹងមានកំណើតជាង700លានកំណើតមកតដើមយើងក្នុងម្នាក់ហ្នឹងណាញោមវិជ្ជបណ្ឌិតប្រទេសណាក៏ថាអញ្ចឹងដែរឥឡូវនៅអាមេរិកក៏ដោយគេរកឃើញអញ្ចឹងពេលយើងមកកើតមួយនឹងមានកំណើតជាង700លានកំណើតមកតដើមយើងកើតប៉ុន្តែអត់មានវាសនាបានតែយើងមួយគេបិទទ្វារពឹបអត់ប្រឹងមែនតែនបាន2គេហៅកូនភ្លោះប្រឹងមែនតែន3យូរម្ដងដូច្នេះហើយបើសិនជាឆ្លើយរួចគេឲ្យមកកើតវិញបើឆ្លើយមិនរួចឲ្យនៅកន្លែងនោះហើយឥឡូវអាត្មាដឹងចម្លើយហើយញោមបើញោមណាចង់ដឹងអាត្មាប្រាប់បើមិនចង់ដឹងទេអាត្មាក៏មិនបាច់ប្រាប់ដែរទុកឆ្លើយតែម្នាក់ឯងចង់ដឹងដែរបើចង់ដឹងមានទៅកន្លែងនោះយមរាជសួរអញ្ចេះថាលោកយាយនៅជាមនុស្សដែលឃើញទេវទូតដែរឬអត់ឆ្លើយផាំងថាឃើញទេវទូតមានប្រមាណស្អីខ្លះឆ្លើយថាមាន5ខុសពីទេវទូតព្រះអង្គចេញបួសមានតែ4ទេទេវទូតយើងមាន5 5ហ្នឹងស្អីខ្លះទី1កូនក្មេងតូចកូនងាទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ទី5អ្នកទោសតែប៉ុណ្ណឹងយោឆ្លើយរួចតែប៉ុណ្ណឹងចេញរួចហើយនេះនៅក្នុងទេវទូតទៅសូត្រនៃបត្រៃបីដោះហើយយាយខ្លះគាត់តវ៉ាអីក៏ស្រួលម្លេះគុណទី1កូនក្មេងទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ទី5អ្នកទោសខ្ញុំកណាន់ទិញអឺរ៉ូយមរាជសួរសូត្រអឺរ៉ូឲ្យស្ដាប់គាត់ថាអីក៏ស្រួលម្លេះចាំតរ៉ូតាញោមតែពិចារណាធម៌មិនត្រូវឆ្លើយមិនរួចតើពិចារណាធម៌ពិចារណាថាម៉េចកូនក្មេងតូចនឹងជាតិមកពីកើតកើតនឹងបាត់ចាស់រួចតែបន្ទាប់ពីចាស់ទៅឈឺហើយបន្ទាប់ពីឈឺទៅស្លាប់អានឹងធម៌ហើយចុះអ្នកទោសមកពីអីញោមណាដឹងញោមណាដឹងបានបនជាច្រើនជាងគេអ្នកទោសអ្នកចូលគុកមកពីអីនិយាយខ្លះថាលួចគេនិយាយខ្លះថាវាយគេនិយាយខ្លះថាធ្វើបាបណែក្រមព្រំប្រទានកម្រះប៉ុណ្ណេះរដ្ឋាភិបាលនេះមកប៉ុណ្ណេះរដ្ឋធម្មនុញ្ញមកប៉ុណ្ណេះច្បាប់ព្រំប្រទានមកប៉ុណ្ណេះសរុបទៅរាប់ពាន់មេត្រាតែខុសឲ្យខ្លាចជាអ្នកទោសហើយប៉ុន្តែដល់ឲ្យច្រើនមេត្រាពេករួចដោយខ្លីនៅតែ5មេត្រានេះកាន់តែ5មេត្រាឲ្យជាប់រួចច្បាប់រដ្ឋាភិបាលនេះព្រំប្រទានទាំងអស់គឺសិល5កាន់តែសិល5ឲ្យជាប់ហើយកុំឲ្យចំនួនខុស5ប្រការទៀតអត់ខ្លាចជាអ្នកទោសទេណាញោមអង្គការសហប្រជាជាតិគេស្វែងរកមើលគ្រប់ប្រទេសគេរកឃើញតែហ្នឹងគេថាណែពុទ្ធសាសនាសិល5នេះកាន់តែសិល5នេះឲ្យជាប់ហើយកុំចំនួនខុស5ប្រការនេះក្តោបបានគ្រប់ច្បាប់គ្រប់ប្រទេសអត់ទេច្បាប់រដ្ឋាភិបាលនេះក្រមព្រំប្រទានណាក៏អត់ត្រូវដែរអញ្ចឹងអ្នកទោសសរុបដោយខ្លីមកពីដាច់សិល5កាន់សិល5ឲ្យទៅជាប់ចំនួនខុស5ប្រការកុំធ្វើទៀតអត់ខ្លាចជាអ្នកទោសរួចទេហើយញោមទៅយកអ្នកទោសមកវិនិច្ឆ័យមកពីដាច់សិល5មកទាំងអស់ចុះមានបាណាមានអតិនីមានកាមេនៅក្នុងហ្នឹងមកពីដាច់សិល5តាកាន់សិល5មកជាប់អត់អីអញ្ចឹងហើយបានជាអាចារ្យគ្រប់វត្តហ្នឹងតែងតែនាំគ្នាសមាទានសិល5ជាពិសេសរៀបវេចង្ហាន់ឲ្យកូនចៅសមាទានសិល5រៀបឧទ្ទិសផលឲ្យសមាទានសិល5រៀបចម្រើនព្រះប្រណិតឲ្យសមាទានសិល5ព្រោះកុំឲ្យកូននឹងខ្លាយទៅជាអ្នកទោស ហើយដល់ពេលឆ្លើយត្រូវប៉ុណ្ណឹងចេញមកកើតវិញហើយចុះបើប៉ុណ្ណឹងហើយឆ្លើយមិនត្រូវទៀតគេយកទៅណាគេឃុំទុកអត់តន់ឲ្យទៅកើតអត់ឲ្យទៅចាប់កំណើតហើយឃុំទុកឃុំដល់ថ្ងៃណាដល់ថ្ងៃទី100ច្បាប់រដ្ឋធម្មនុញ្ញស្រុកនរកនោះស្រុកយមរាជនោះគេមានច្បាប់ពិសេសមួយគេថាណែឯងតាំងពីស្លាប់មកចូលសំណាក់យើង100ថ្ងៃហើយឥឡូវដល់ថ្ងៃទី100នេះណែឯងនឹងធូរស្បើយបានមួយថ្ងៃពីព្រោះតាំងពីយើងស្លាប់ទៅបើសិនជាចូលកន្លែងនរកអត់មានក្រាអូខេកាហ្វេកាទៀវទេដឹងតែរងទុករាល់ថ្ងៃអត់មានសម្រាកប៉ុន្តែគេអនុគ្រោះឲ្យមួយថ្ងៃថ្ងៃទី100ហ្នឹងគេហាគេថាយំបបាលលើយនាំគាត់ចេញទៅគាត់គ្រប់100ថ្ងៃហើយបើមានកូនចៅណាធ្វើបុណ្យឲ្យគាត់ឲ្យគាត់ទទួលយកផលបុណ្យនោះទៅកើតជាមនុស្សទៅកើតជាទេវតាវិញចុះតែបើគ្មានកូនចៅណាធ្វើបុណ្យឲ្យគាត់ទេឲ្យគាត់មករងទុកនៅទីនេះបន្តទៀតតទៅអស់កម្មចាចឹងហើយបានជាយើងសិក្សាឃើញតែនឹងនាំគ្នាធ្វើបុណ្យឲ្យតន់ថ្ងៃទី100ហ្នឹងឲ្យឈ្មោះហៅថាបុណ្យ100ថ្ងៃបុណ្យ100ថ្ងៃហ្នឹងអញ្ចឹងប្រវត្តិសំណួរសួរខាងដើមថាហេតុអីបានធ្វើបុណ្យ100ថ្ងៃហ្នឹងចម្លើយឆ្លើយចប់នឹង100ថ្ងៃនៅតែហ្នឹងហើយនិយាយខ្លះក៏តវ៉ាទៀតដេកគុណនេះលើសទៅហើយខ្លះថាដេកគុណនេះខ្វះទៅហើយព្រោះទៀមទារស័យអាទិត្យខ្លះថាអាឡ័យពលឹះអស់ពី3ថ្ងៃខ្លះថាខ្វះពី3ថ្ងៃបានគ្រប់100ព្រោះទៀមទារស័យអាទិត្យអាហ្នឹងអាមិនដែរលើសឬខ្វះក៏អត់បញ្ហាព្រោះយើងផ្ញើតាមទេវតាបានអាចារ្យវេហើយផ្ដាំតាមទេវតាថាទេវាគន់ថ្វានិវេតយងសូមផ្ដាំផ្ញើបុណ្យនឹងតាមទេវតាឲ្យនាំទៅប្រាប់ម៉ែឪដូនតាយើងគាត់នឹងបានទទួលកុសលផលបុណ្យសោយសម្បត្តិដឹកតាមសេចក្តីប្រាថ្នាពឹស្ដាមានពឹស្ដា7ចប់មានន័យថាវែងវែង7ចប់ពឹស្ដានឹងវាផ្ទុយពីសង្ខេបចំណាំមើលតាអាចារ្យណាគាត់និយាយរឿងហោហែនិយាយថាអាចារ្យនេះពឹស្ដាល្អហើយអាចារ្យណាពី3ម៉ាត់ចប់អាចារ្យនឹងនិយាយសង្ខេបអញ្ចឹងពាក្យថាពឹស្ដានឹងបល័យថាវិទ្ធារៈវិទ្ធារៈសំស្ក្រឹតថាវិស្ដារឬពឹស្ដាអានឹងមានន័យថាវែងទលំទលាយសំដៅទៅលើអភិធម្ម7កម្ពីអភិធម្ម7កម្ពីនឹងពពុទ្ធយកទៅសំដែងប្រោសពមេដានៅឯឋានសួគ៌នោះទៅសងគុណយកមាសពេជ្រទៅសងក៏មិនស្មើយកវិន័យយកប្រសូតទៅសំដែងក៏មិនស្មើបានព្រះអង្គទៅសំដែងអភិធម្មហ្នឹងដើម្បីសងគុណហើយយើងមិញរាប់បាតយកលំនាំតាមពេលព្រះអង្គទៅសងគុណបបៃតាឯសូត្រអភិធម្មហ្នឹងយកលំនាំពពុទ្ធទៅសងគុណពមេដាគឺសងគុណម្ដាយប៉ុន្តែកូនចៅមិនចេះសូត្របាននិមន្តព្រះសង្ឃមកសូត្រអភិធម្មទាំង7កម្ពីហ្នឹងចែកឲ្យម្ដាយស្ដាប់ឬឲ្យពុទ្ធបរិស័ទស្ដាប់ដើម្បីឧទ្ទិសកុសលជូនទៅម្ដាយអញ្ចឹងអភិធម្ម7កម្ពីណាញោមពឹស្ដាហ្នឹងគឺអភិធម្មមានមេធម្មសង្កណីមេវិភាំងធាតុកថាបុគ្គលបញ្ញត្តិកថាវត្ថុយមកមហាប្រធាននឹងហើយធម៌ពឹស្ដាគឺអភិធម្មហ្នឹងប៉ុន្តែបានបុណ្យដោយសារស្ដាប់ដោយគោរពបើមិនគោរពអត់បានបុណ្យទេលោកសូត្រសូត្រទៅលោកយើងមាត់ជជែកចចាយមិនស្រួលកើតទៅជាចាទៅទៀតប៉ុន្តែបើស្ដាប់ដោយគោរពគ្រាន់តែឈាមជើងពីផ្ទះមកមួយជំហានបានបុណ្យមួយអានន់ជិះកង់ជិះម៉ូតូឡានវិលមកជុំបុណ្យមួយអានន់ហើយអានឹងគោរពបើយើងមានការអីនិយាយពេលលោកសុខសឹកសឹកគ្នាកុំឲ្យរំខានដល់គេតែរំខានដល់គេច្រើនកម្មពៀថ្លង់ផងគោផងដោយសារលោកសូត្រហើយយើងនិយាយរំខានបជាវទាំង500លោកកំពុងសូត្រអភិធម្មបជាវស្រេចជ្រាវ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 បជាវមេគេគាត់ថានៅឲ្យស្ងៀមកុំមាត់ស្ដាប់លោកសូត្រអបជាវទាំង500វាខ្លាចមេវាជានៅស្ងៀមស្ដាប់ថានឹងធေါ်ជាស្ដាប់ទៅទីបំផុតបជាវទាំង500ស្លាប់ទៅកើតឋានសួគ៌ទាំង500ជាទេវជាទេវបុត្រហើយបជាវទៅជាតូចជាងមនុស្សផងទៅកើតជាទេវបុត្រទាំងអស់ដល់តែចុះពីទេវបុត្រមកកើតជាមនុស្សទាំង500នាក់ក្នុងសម័យព្រះបានបួសទាំងអស់គ្នាបជាវមេគេគឺព្រះសិរីបុត្រសាវកព្រះអង្គហ្នឹងព្រះអង្គទៅសម្ដែងធម៌ប្រាប់ពមេដាមកសម្ដែងប្រាប់សិរីបុត្រសិរីបុត្រពង្រៀនកូនសិស្សទាំង500ឥឡូវនិព្វានបាត់អស់លីងយើងមើលគេដែរបជាវផងស្ដាប់អភិធម្មបានបុណ្យអញ្ចឹងបានយើងនិមន្តប្រសងមកសូត្រអភិធម្ម7កម្ពីហ្នឹងយើងស្ដាប់ទៅបានបុណ្យម្យ៉ាងទៀតអ្នកធ្វើបុណ្យឧទ្ទិសជូនមេដាបៃតាឬក៏ធ្វើជូនអ្នកស្លាប់ចូលចិត្តនិមន្តប្រសងមកពឹសស្ដាម7មេដែរនឹងវាមានរឿងនិទានអញ្ចេះប្តីប្រពន្ធ2នាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយคล้ายទៅជាប្តីប្រពន្ធហើយក៏ស្រឡាញ់គ្នាធម្មតាឲ្យប្រពន្ធនឹងនៅផ្ទះប្តីទៅរកចំនួនជួញប្រែបានលុយបានកាក់មកផ្ទះជួបគ្នាគេសបាយបដាគេទៅងូតទឹកស្រះច្រៀងសាសងគ្នាបាច់ទឹកដាក់គ្នាពេលប្រពន្ធគេច្រៀងប្តីថាអឺមើលប្រពន្ធអញសំលេងមើលទៅហ៊ីងវាខ្ទរទឹកដូចហ៊ីងអញ្ចឹងកន្លែងប្រពន្ធគេហ៊ីងស្រាប់តែខ្យល់កស្លាប់ប្តីទៅអារម្មណ៍វាជាប់ថាហ៊ីងហ៊ីងវាកើតជាកូនហ៊ីងនឹងស្រះនោះហើយប្រពន្ធនេះប្តីជាទីស្រឡាញ់បែកព្រាត់ប្រាសពីអោរាខ្សឹកខ្សួលអួលអកន្ទុកន្ទិញជុំរៀបរាប់ពីការកំសត់ យំមកយំស្វាងយំទៅវត្តថ្វាយអង្គមព្រះអរិយបុគ្គលទាំងឡាយសួរហ្មងប្តីខ្ញុំព្រះអង្គទៅកើតឯណាទៅហើយព្រះអរិយបុគ្គលទាំងឡាយមានព្រះសិរីបុត្រជាដើមដឹងថាអូដីនាងកើតជាហ៊ីងហើយដោយសាររៀបស្លាប់ទៅអារម្មណ៍ជាប់តែហ៊ីងហ៊ីងបើនាងមិនជឿទេតោះទៅមាត់ស្រះនាំនាងនឹងទៅអាហ៊ីងនឹងវាស្គាល់ខ្នងជើងប្រពន្ធវាវាលោតតោងជើងប្រពន្ធវានាងនឹងឃើញហ៊ីងលោតតោងជើងដឹងថាប្តីមែនយំមកយំបានលោកលួងថានាងកូនហ៊ីងតូចនេះមិនមែននៅហ៊ីងមកអាយុទេគ្នាកើតដោយអារម្មណ៍ជាប់ជំពាក់មួយរយៈខ្លីទេបន្តិចទៀតគ្នានឹងស្លាប់ពីហ៊ីងនេះហើយបើនាងពិតជាស្រឡាញ់ប្តីមែនចូលនាងធ្វើបុណ្យឧទ្ទិសចុះប្តីនឹងទទួលផលបុណ្យនេះសោយសម្បត្តិទឹកនាងត្រឡប់មកដល់ផ្ទះមិនដឹងធ្វើម៉េចទិញអាបាយបិណ្ឌបាយបាត់ត្បូនោះមករៀបចំរដាប់បាយបាត់ត្បូបាយបិណ្ឌនោះហើយនិមន្តប្រសងមកធ្វើបុណ្យសូត្រពឹស្ដាចែកគ្នាស្ដាប់ហើយឧទ្ទិសផលបុណ្យនឹងទៅឲ្យប្តីប្តីនឹងក៏ស្លាប់ពីហ៊ីងទទួលផលបុណ្យនឹងទៅកើតជាទេវបុត្រនៅឋានសួគ៌ប្រពន្ធនេះខំធ្វើបុណ្យញយញយញយដល់អស់អាយុស្លាប់ទៅទៅកើតឋានសួគ៌ជាទេវធីតាជួបគ្នានៅឋានសួគ៌នោះជាប្តីជាប្រពន្ធសោយសម្បត្តិទឹកមកអាយុនៅក្នុងទៀតទៅចឹងហើយបានគេជឿថាអូធ្វើបុណ្យពឹស្ដាបានបុណ្យខ្លាំងបានគេនាំគ្នាធ្វើបុណ្យពឹស្ដាហ្នឹងអាត្មាបើគេសួរអញ្ចឹងសំណុកសំដែងជាងបើដឹងអញ្ចឹងមិនសួរពីខាងដើមមែនណាឥឡូវឆ្លើយប៉ុណ្ណេះចប់ហើយសួរទៀតហើយ ខាងគាត់ស្លាប់ទៅហើយក៏គាត់ទៅធ្វើធម៌នៅលោករុកនៅកំពង់ទ្វីបនៅភូមិចំណាក់ស្រុកសម្បូរតែនៅក្នុងភូមិក៏អានមានមែនដែរ បើនិយាយពីស្រុកសម្បូរសពថ្ងៃគេហៅស្រុកចិត្តបុរីខេត្តកញ្ចេះពេលដើមពួកជាងកាត់សក់ទៅរកជាងឯណាទៅរកនៅភូមិសបុកស្រុកសម្បូរខេត្តកញ្ចេះហ៎ភ្នំសបុកស្រុកសម្បូរឥឡូវស្រុកសម្បូរផ្សេងអាភ្នំសបុកនៅក្នុងស្រុកចិត្តបុរីសឹងប៉ុន្តែបើនិយាយពីគរុនិយាយពីកុរុនិយាយពីជពូទ្វីបនៅក្នុងបាលីនឹងមានជពូទ្វីបគឺពិភពលោកទាំងមូលនឹងឯងអ្នកខ្លះថាជពូទ្វីបគឺប្រទេសឥណ្ឌាក្នុងកម្ពីប្រទេសឥណ្ឌាមែនប៉ុន្តែវិនិច្ឆ័យមនុស្សនៅលើជពូទ្វីបនឹងអាម៉េចមនុស្សនៅលើជពូទ្វីបទាំងអស់ពផ្ទៃ9ខែឬ10ខែហើយរស់នៅដោយសារធ្វើស្រែកសិកម្មហើយកើតឡើងមកតលអាយុ18ឆ្នាំ16 17 18បានពេញកំឡោះពេញកំមុំហើយដល់លពផ្ទៃ9ខែ10ខែអញ្ចឹងឲ្យតែមនុស្សណាប្រភេទហ្នឹងនៅលើដីស្រុកហ្នឹងគឺជាពូទ្វីបទាំងអស់ឯទ្វីបដតីអមកោយានីទ្វីបឧត្តរក្រោទ្វីបអីអត់អញ្ចឹងទេគេកើតឡើងតែ7ថ្ងៃពេញកំឡោះពេញកំមុំហើយអញ្ចឹងនៅលើផែនដីយើងអត់មានទេអាទ្វីបអស់នោះអញ្ចឹងទ្វីបនោះមិនមែននៅលើស្រុកពិភពលោកទេគឺនៅកន្លែងដតីក្នុងលំហមេឃនេះអ្នកវិទ្យាសាស្ត្រគេរកឃើញមានភពដតីច្រើនក្នុងលំហនេះប៉ុន្តែគេទៅមិនទាន់ដល់គេទៅដល់ខ្លះហើយប៉ុន្តែគេរកឃើញថាមានកំណើតដតីភពដតីនៅលើពិភពលោកនេះមែនអញ្ចឹងណាញោមអញ្ចឹងជពូទ្វីបគឺផែនភពផែនដីយើងនឹងឯងសូមអញ្ជើញជ្រាបនៅហ្នឹងវាមានក្រោវាមានដែនមួយដែនក្រោអញ្ចឹងណាដែនមួយមួយនៅក្នុងសម័យកាលពីសង្គមចាស់ពីបុរាណគេហៅអញ្ចឹងប៉ុន្តែបើយើងគិតសពថ្ងៃហ្នឹងអាដែនអីអីដូចជាសាវត្ថីដូចជាអឺវេសាលីដូចជាអីហ្នឹងវានៅក្នុងប្រទេសឥណ្ឌាហើយដូចជាអាហ្គានីស្ថានហ្នឹងអាហ្នឹងកន្លែងកតសិលាដែលគេទៅរៀនគម្ពីរមន្តអាគមបកាយគេទៅរៀនកតសិលានៅអាហ្គានីស្ថានអញ្ចឹងរបស់ទាំងអស់វាស្ថិតតែនៅលើផែនដីគ្រាន់តែវាដូរឈ្មោះដោយសាររដ្ឋបាលប្រទេសមានសង្គ្រាមរបបប្រវត្តិសាស្ត្រចុះឡើងចុះឡើងវាដូរហៅចុះហៅឡើងទៅអញ្ចឹងណាគ្រាន់តែប្រទេសយើងយកមើលរាជធានីម្ដងនៅដងម្ដងនៅលង្វែកម្ដងនៅសៀមរាបម្ដងនៅពេញត្រឡប់ត្រលិនអញ្ចឹងដែរអញ្ចឹងញោមស្ដាប់បាននេះ100ថ្ងៃបើស្ដាប់បានល្មមចប់បុណ្យកុសលដែលកើតឡើងពីបុណ្យ100ថ្ងៃនឹងរាប់បាតប្រសង់សូមឧទ្ទិសជូនដល់លោកបាសិកាសម្រិទ្ធសានព្រមទាំងបុព្វការីជនដូនតាមាកងទាំងអស់ដែលបាក់បែកចែកឋានទៅសូមឲ្យទទួលបានសោយសម្បត្តិតាមសេចក្តីប្រាថ្នាឯកូនចៅម្ចាស់ទានប្រធានបុណ្យលិចចង់ឫស្សីបណ្ឌត្រីគ្រាមសកាទឹកលិចចង់ស្លាកពើហាលគោទឹកលិចចង់ឫស្សីមិនក៏ត្រីក្រៀមសកាមានន័យថាកូននោះវាសបោហោហៀពោពីប៉ុន្តែម៉ែមិនដែលសូវស្គាល់វត្តស្គាល់ប៉ុនស្គាល់ទៀនអីគេប្រមាណទេហើយទឹកលិចចង់ស្លាកពើហាលគោក៏អញ្ចឹងទៅដែរសម័យមានប៉ុនសម័យមានទៀនមិនដែលឃើញដឹកពុកដឹកម៉ែដឹកយាយដឹកតាទៅវត្តទៅវាក៏សាងជាតិសាសនាឲ្យរុងរឿងឲ្យរីកចម្រើនរស់នៅរងចាំតែថ្ងៃស្លាប់ស្លាប់ទៅវិញក៏បាត់បង់ឈ្មោះអស់ទៅដូច្នេះហើយអ្វីដែលយើងមានសពថ្ងៃបើសិនជាមិនបានធ្វើអីសោះក៏គង់តែស្លាប់ចោលដែរញោមវាយយ៉ាងយូរបំផុតមនុស្សមួយរូងនេះយ៉ាងយូរបំផុតតែ100ឆ្នាំទៀតបើមានគេធ្វើបុណ្យនៅកន្លែងនឹងទៀតមុខអ្នកស្ដាប់ធម៌មិនមែនមុខអញ្ចឹងទេសិតតែអ្នកថ្មីទាំងអស់ហើយមុខលោកទេសក៏មិនមែនមុខអញ្ចឹងដែរអ្នកថ្មីដែរហើយចុះអ្នកជំនាន់នឹងទៅណាអស់នឹងវាត្រូវតែអញ្ចឹង អញ្ជៀននាលកខ្សែដៃរបស់របរដែលយើងកំពុងតែមានរាល់ថ្ងៃហ្នឹងតែ60ឆ្នាំ70ឆ្នាំទៀតវាមានម្ចាស់ផ្សេងហើយវាទៅមានម្ចាស់ផ្សេងយើងលែងជាម្ចាស់វាហើយបើដូច្នេះអ្វីអ្វីក៏ប្រែប្រួលមានន័យថាអ្នកដែលមិនដែលធ្វើបុណ្យអីសោះនោះក៏វាគ្មានមានលើសគេប្រមាណរិះធម្មរិះធម្មពេកក៏ជីវិតគ្មានន័យគ្មានសបាយទីបំផុតស្លាប់ទៅតែទេរីឯអ្នកដែលគេធ្វើបុណ្យញឹកញាប់ជូនម៉ែឪគេក៏វាគ្មានឃើញក្រទៅដែរមានតែមានលើសដើមបានជាលើកឡើងនេះចង់បង្ហាញន័យធម៌ទី1ថាទឹកចិត្តកូនមានធម៌កតញ្ញូទឹកចិត្តកូនមានសទ្ធាមានបញ្ញាជ្រះថ្លាហើយបើមានកតញ្ញូហើយអាចធ្វើបុណ្យទានទៅកើតដោយព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាកតញ្ញូតាប្រធានតាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសនយាសពបញ្ញជីវចិត្តិកតញ្ញូជាឫសគល់នៃបុណ្យកុសលទាំងអស់ក្នុងលោកកតញ្ញូនឹងជាឫសគល់នៃកុសលធម៌ទាំងអស់កតញ្ញូនេះជាប្រធាននៃបារមីធម៌ដែលធ្វើឲ្យព្រះពុទ្ធបានត្រាស់ដឹងកតញ្ញូជាហេតុនាំឲ្យសម្រេចសម្បត្តិសពយ៉ាងកតញ្ញូជាហេតុនាំឲ្យសម្រេចបុណ្យដទៃបើកតញ្ញូមានហើយធ្វើបុណ្យដទៃដទៃកើតទាំងអស់ដូច្នេះកើតឡើងពីកូនមានធម៌កតញ្ញូព្រះពុទ្ធលោកសម្ដែងថាបុគ្គលរកបានដោយកម្រក្រណាស់គឺពីរពួកពីរពួកទី1ហៅថាបុព្វការីយបុគ្គលគឺម៉ែឪដែលបានចិញ្ចឹមទំនុកបំរុងកូនឬក៏អ្នកណាដែលមានឧបការៈមុនទី2កតញ្ញូកតវេទីបុគ្គលគឺអ្នកដែលដឹងថាគេបានចិញ្ចឹមទំនុកបំរុងហើយធ្វើតបទៅវិញអ្នកទាំងពីរនេះព្រះពុទ្ធលោកទ្រង់សម្ដែងថាជាភូមិរបស់សពបរោះហើយក៏ជាបរោះគឺជាមនុស្សគឺជាពិបាករជាងគេពិបាកក្រជាងគេពិបាកស្វែងរកហើយអាម៉េចបានថាពិបាកស្វែងរកពីព្រោះវាមានតែអ្នកដែលគេធ្វើឧបការៈមុនដល់តែអ្នកដឹងគុណម៉ែឪហើយធ្វើតបហ្នឹងក៏វាមិនសូវមានដល់ចឹងហើយបានថាមនុស្សច្រើនមែនមិនមែនសុទ្ធតែអ្នកមានគុណធម៌ទេចឹងបានវាពិបាករណាស់ឥឡូវកូនមានធម៌កតញ្ញូបុរាណលោកហៅថាកូនមិនចយត់កូនមិនចយត់គឺកូនមានធម៌កតញ្ញូកូននេះមិនងាយគ្រោះថ្នាក់មិនងាយមានឧបសគ្គមិនងាយស្លាប់តៃហោងដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេទៅណាមកណាតែងមានទេវតាថែរក្សាជានិច្ចគេហៅថាកូនអាយុថ្លៃកូននឹងទឹកដោះម្ដាយថ្លៃជួយហើយបានចាស់ចាស់ហៅថាកូនមិនចយត់កូនមិនចយត់ដោយសារមានធម៌កតញ្ញូដោយពាក្យព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាយោមេតរាំងបេតរាំងវាមចោថាមានណបោសតិទេវាបេណੰតិកឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូទំនុកបំរុងមេដាបៃតាប្រកបដោយធម៌កតញ្ញូតែប៉ុណ្ណេះទៅទីកន្លែងណាទេវតានៅទីកន្លែងនោះតាមបីបាច់តាមថែរក្សាការពារគ្រប់កន្លែងទាំងអស់ចឹងហើយបានគេចេះតែសុកអាយុវែងហ្នឹងមកពីមានទេវតាហ្នឹងថែរក្សាញោមញាតប្រហែលមិនដឹងទេក៏យ៉ាងប្រអិនណាញោមរៀបចេញទៅណាមកណាលើកដៃសាពះរះពីលើចុះមកក្រោមហើយគ្រប់ទិសឲ្យតែរៀបចេញដំណើរសាពះរះពីលើចុះមកក្រោមគ្រប់ទិសសកទេវរាជតែងតែធ្វើអញ្ចឹងទៅទេវតាទាំងឡាយក៏ឆ្ងល់នាតល័យទេវបុត្រឆ្ងល់ក៏សួរថាមហារាជថ្វាយអង្គមនណាគេថ្វាយអង្គមចុះក្រោមហើយគ្រប់ទិសហ្នឹងបានប្រអិនលោកថាថ្វាយអង្គមកូនកូនណាដែលមានធម៌កតញ្ញូចំពោះមេដាបៃតាចិញ្ចឹមទំនុកបំរុងមេដាបៃតាខ្ញុំថ្វាយអង្គមទៅនោះហើយដល់ប្រអិនជាស្ដេចទេវតាថ្វាយអង្គមមនុស្សដែលមានធម៌កតញ្ញូរឿងអីទេវតាកូនចៅប្រអិនមិនថ្វាយតាមអញ្ចឹងទេវតាគ្រប់កន្លែងត្រូវតែថ្វាយអង្គមតាមត្រូវតែថែអាសាត្រូវតែការពារកូនកូនមានធម៌កតញ្ញូបើសិនជាកូនមានធម៌កតញ្ញូនឹងទៅទីកន្លែងណាមានឧបសគ្គគ្រោះថ្នាក់ទេវតានឹងមិនបានថែអាសាមុខទៅប្រអិនហៅទៅកោះខ្យល់ហើយដូច្នេះហើយទេវតាប្រយ័ត្នណាស់ឲ្យតកូនមានធម៌កតញ្ញូនឹងទៅណាតាមថែអាសាតែនឹងហើយបានគេហៅថាមនុស្សមិនចយត់កូនមិនចយត់បុរាណាចារ្យលោកសំដៅទៅលើកូនណាមានធម៌6យ៉ាងទី1អេញោមញាតចាំជួយរាប់អាត្មាហើយដាក់បន្ទុកខ្លួនឯងអញគ្រប់6ដែរអត់ណាបើអញមិនទាន់គ្រប់ទេអញនឹងបន្ថែមអញ្ចឹងចាំរាប់ជាមួយអាត្មាទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមមេដាបៃតាដោយគោរពទី3កូនណាព្យាបាលជំងឺគាត់ពេលគាត់ឈឺទី4កូនណាធ្វើបន់សពជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់សាកសពរបស់គាត់ឲ្យសមគួរតាមប្រពៃណីទី6 កូនណានៅតែនឹករលឹកដល់ម្ដាយឪពុកដូនតាដែលបាក់បែកចែកឋានទៅហើយនៅតែធ្វើបុណ្យឧទ្ទិសទៅរឿយរឿយនេះ6យ៉ាងនេះគេហៅកូនមានធម៌កតញ្ញូគេហៅថាកូនមិនចយត់ហើយអាមិនទៅញោមមើលគ្រប់ដែរឬអត់នោះប្រហែលជាគ្រប់ទាំងអស់ហើយណាព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់ទុកនៅក្នុងសិកេលកៈសោតថាតួនាទីរបស់កូនដែលបំពេញចំពោះម៉ែឪមាន5ភតោនេសង្បរិសាមិម៉ែឪពីដើមគាត់ធ្លាប់ចិញ្ចឹមយើងឥឡូវដល់គាត់ចាស់ហើយយើងចិញ្ចឹមគាត់វិញទី2កិច្ចចាំងនេសង្ក្រេសាមិបើគាត់មានកិច្ចរវល់ឯណានីមួយឲ្យកូនចៅមកជួយបំពេញកិច្ចការងារគាត់មានន័យថាស្អាកផ្អាកសម្រាប់ការងារយើងសិនមកជួយម៉ែឪសិនទី3កលវੰសង្តបេសាមិប្រតិបត្តិជាអ្នកថែរក្សាពូជពងវងតកូលគាត់កុំឲ្យធ្លាក់ចុះពូជគាត់ធ្លាប់មានសិលធ្លាប់ធ្វើបុណ្យធ្លាប់ធ្វើទានធ្លាប់រាប់អានចាស់ទុំកុំឲ្យអត់ពីម៉ែពីឪទៅគេដៀលថ្មេះថាយីអានេះក្មួយអញដែរចៅអញដែរអត់ពីម៉ែពីឪទៅវាមិនស្គាល់អ៊ំវាមិនស្គាល់តាវាសោះបើដូច្នេះចាស់ចាស់ហៅថាខូចពូជខូចអំបូរឯទី4គេហៅថាទាយាជាងបដិបជាមិប្រតិបត្តិឲ្យសមគួរជាអ្នកទទួលមរតកពីគាត់នឹងកុំឲ្យចេះតែបំផ្លិចបំផ្លាញស្នាដៃគេអកម៉ែឪដែលខំបង្កើតដើម្បីកូនគោរពគាត់ថែអាសាស្នាដៃរបស់គាត់ដោយសេចក្តីគោរពនេះគាត់នៅរស់តួនាទី4ដល់តួនាទីទី5ចំពោះម៉ែឪដែលស្លាប់ទៅគេថាតេខេណាំងអនុបទសាមិលុះណាតែកូនចៅខំធ្វើបុណ្យឧទ្ទិសទៅឲ្យទៀតទើបឈ្មោះថាកូនកាន់ធរតួនាទីរបស់ខ្លួនបានត្រឹមត្រូវដោយប្រពៃនិយាយដោយខ្លីឲ្យងាយយល់ថាបើម៉ែឪនៅរស់រៀនមានជីវិតកូនចៅត្រូវជូនបាយទឹកនំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្បាច់អស់អញរំកេញចេះអានឹងគាត់នៅរស់ហើយចុះបើគាត់ស្លាប់ទៅហើយកូនចៅធ្វើបុណ្យឧទ្ទិសជូនគាត់បន្តទៅទៀតអានឹងគេហៅថាតួនាទីដោយសង្ខេបចំពោះអ្នកស្លាប់តែប៉ុណ្្នឹងឯងបានលោកសម្ដែងប្រាប់ថាកតញ្ញូសងគុណនិងតបគុណមានន័យខុសគ្នាបើគ្រាន់តែត្រឹមជូនបាយជូនទឹកជូននំចំណីសពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាក់ម៉ែឪនេះនៅតែមិនទាន់ហៅថាសងគុណទេណាញោមត្រឹមតែតបគុណឡើយទេពីព្រោះគាត់បានហូបតែប្រហែលថ្ងៃហ្នឹងជួនកាលគាត់ស្លាប់ទៅទៅនរកប្រែតក៏អត់ដឹងដែរពីព្រោះកាលពីចិញ្ចឹមកូនមកលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយកាក់មកចិញ្ចឹមកូនបាបបុណ្យនេះនៅម្ដុំសិនឲ្យតែកូនអញរស់បើដូច្នេះមិនដឹងថាគាត់ធ្វើបាបអីយ៉ាងណាខ្លះសត្វខ្លះដាក់ទំនាយគាត់ក៏មិនដឹងដែរអញ្ចឹងឆ្ងាញ់មាត់តែពីរបីថ្ងៃស្រាប់តែស្លាប់ទៅនរកប្រែតរាប់លានឆ្នាំក៏មិនដឹងដែរបានប្រពុតលោកបញ្ជាក់បើត្រឹមតែជូនបាយទឹកនំចំណីមិនទាន់ហៅសងគុណទេត្រឹមតែតបឯចុះបើចង់សងគុណធ្វើម៉េចបានលោកថាមេដាបៃតាណាពុំទាន់មានសទ្ធាកូនចៅញ៉ាំងគាត់ឲ្យមានសទ្ធាមេដាបៃតាណាពុំទាន់មានសិលកូនចៅញ៉ាំងគាត់ឲ្យមានសិលមេដាបៃតាណាពុំទាន់មានសីលៈចកៈពុំទាន់មានចកៈញ៉ាំងមេដាបៃតាឲ្យមានចកៈលះបង់ឲ្យទៀនមេដាបៃតាណាពុំទាន់មានបញ្ញាកូនញ៉ាំងឲ្យមានបញ្ញាឡើងទៅនេះហើយហៅថាសងគុណអអានឹងសទ្ធាសម្បទាសីលៈសម្បទាញោមញាតពុទ្ធបរិស័ទហើយអាម៉េចបានហៅថាសងគុណពីព្រោះថាបើញ៉ាំងគាត់ឲ្យមានសទ្ធាសីលៈចកៈបញ្ញាមានន័យថាឲ្យគាត់រួចផុតពីអំពើបាបផ្សេងផ្សេងរាល់ជាតិមិនមែនឆ្ងាញ់តែប្រហែលថ្ងៃទេអានេះបានឆ្អែតរាល់ជាតិឆ្អែតដល់ជាតិក្រោយទៀតឆ្ងាញ់ដល់ជាតិក្រោយទៀតឲ្យគាត់កិច្ចពីនរកកិច្ចពីប្រែតទទួលយកបុណ្យកុសលជាតិនេះក៏បានចំណីអាហារបរិភោគជាតិក្រោយទៀតក៏គាត់រួចពីកម្មពៀហើយបានទទួលបុណ្យនេះសម្រាប់ជាស្បៀងជាទ្រព្យមរតកអញ្ចឹងបានគេថាឲ្យឆ្អែតជាតិនេះផងឆ្អែតអនាគតទៀតបានគេឲ្យកូនញ៉ាំងម៉ែឪឲ្យមានសទ្ធាឲ្យមានសីលៈឲ្យមានចកៈឲ្យមានបញ្ញាហ្នឹងហៅសងគុណញ៉ាំងរបៀបម៉េចញ៉ាំងចេះអើម៉ែឪចាស់ហើយឪហើយម៉ែហើយឈប់ធ្វើការងារប្របាក់ប្របាក់ហ្នឹងទៅទុកឲ្យកូនឲ្យឯងទៅវត្តចុះម៉ែឯងទៅវត្តចុះកិច្ចការថ្ងៃណាត្រូវការប្រាប់កូនមកចាំកូនធ្វើជូនកូនដាក់វេនគ្នាជួយញ៉ាំងគាត់ឲ្យមានសិលបញ្ជូនគាត់ទៅវត្តហើយបើគាត់មិនទៅទេអីឯងកូនអញមកចេះបដៅអញអីឯងម៉ែអញអីមកចេះបដៅអញកុំមកចេះបដៅអញយើងដឹងថានិយាយមិនបានយើងទៅពឹងចាស់ចាស់គ្នាគាត់ឲ្យជួយនិយាយនាំម៉ែខ្ញុំទៅវត្តផងនាំពុកខ្ញុំទៅវត្តផងអញ្ចឹងទៅណាហាហើយដល់ឲ្យគាត់មានសិលអាចដឹកគាត់ទៅវត្តក៏បានអាចនិមន្តប្រសង់មកឲ្យសិលដល់គាត់ក៏បាននេះញ៉ាំងឲ្យមានសិលញ៉ាំងឲ្យមានសទ្ធា មានសទ្ធាគឺឲ្យគាត់ស្ដាប់ធម៌ឲ្យស្ដាប់ធម៌យូរទៅគាត់មានសទ្ធារកធម៌ឲ្យគាត់ស្ដាប់ដឹកជញ្ជូនគាត់ទៅរកស្ដាប់ធម៌ទិញសភៅធម៌អាឲ្យគាត់រៀនសូត្រញ៉ាំងគាត់ឲ្យមានចាគៈតលតែកូនចៅជូនលុយជូនកាក់គាត់ជូនរបស់របរគាត់ព្រោះគាត់ចាស់ហើយគាត់ទៅរកអីអត់បានទេហើយបើសិនជាមានកូនចៅជូនលុយជូនកាក់បានដើរធ្វើបុណ្យគេប៉ុន្តែកូនចៅខ្លះជូនហើយដាក់គំដាក់គម្រាមតែហ្មង ជូនលុយម៉ែឲ្យហាមណាកុំយកទៅធ្វើប៉ុនណាដើរចាយចាយឲ្យឆ្អែតដើរទិញឲ្យហូបឲ្យឆ្អែតហើយម៉ែនេះលាក់លាក់ចូលលើនេះប៉ុននេះនោះប៉ុននេះប៉ុននេះនោះទេទូរស័ព្ទចុះឡើងចុះឡើងចំណាយដើមទុនធនធានមានបានកសាងទៅជាស្ថានធ្នូបតូបព្រះចេតិយដើម្បីជាកិច្ចគោរពរំលឹកដល់គុណព្រះមេត្តាព្រះបិតាដែលជាព្រះកន្លោងរបស់ខ្លួនហើយមេត្តារស់រានមានជីវិតនៅក៏កូនចៅបំពេញកតបកិច្ចក្នុងតួនាទីជាកូនល្អនេះហើយពិសេសណាស់ពិសេសថ្លៃថ្លាជាទីបំផុតដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ហៅថាជាបុគ្គលរកបានដោយកម្រមិនបានជាថារកបានដោយកម្រអ្នកដែលដឹងគុណឪពុកម្ដាយធ្វើបុណ្យជូននេះគឺកម្រមែនសពថ្ងៃកូនដែលកើតឡើងមកកូនខ្លះស្លាប់ទៅវិញវាគ្រាន់បើជាងនៅរស់ព្រោះបើសិនជាស្លាប់ទៅម៉ែកើតទុកយំតែមិនបន្តិចបាត់យំទៅធម្មតាហើយបើនៅរស់អាចធ្វើបាបម៉ែយូរឆ្នាំកូនខ្លះបង្ហិនបង្ហោចអស់ហើយគេអាកដីធ្លីស្រែចំការលុយកាក់ប្រាក់កាសកូនខ្លះឈឺអូយឈឺលក់ដីលក់ក្បីលក់គោយកទៅពេទ្យវាមិនរស់វាស្លាប់ទៅមុននឹងស្លាប់អស់ទ្របអាលីងទៅទៀតកូនខ្លះតាំងពីបានកូនមកម៉ែប្របាក់ចិត្តព្រឹកប្របាក់ចិត្តល្ងាចលែងស្ដីរញាតមិត្តចិត្តខាងក៏ដោយសារកូនខ្មាស់គេពេញភូមិក៏ដោយសារកូនចូលប៉ុស្តិ៍ប៉ូលីសញឹកក៏ដោយសារកូនអស់លុយអស់កាក់ក៏ដោយសារកូនអស់កិត្តិយសអស់គេឈ្មោះអស់ការងារតំណែងក៏ដោយសារកូនមកសន្ធឹកដែរដូច្នេះបានជាប្រពុតនោះលោកថាវាមិនងាយរកបានទេបុគ្គលនេះរកបានដោយកម្រណាស់ដែលកូនល្អនោះលោកថាកូននឹងឯងមាន3មួយគេហៅថាអនុជាតិបុត្រ2គេហៅថាអតិជាតិបុត្រ3គេហៅថាអវជាតិបុត្រអនុជាតិបុត្រនឹងម៉ែឪកាន់ធរយ៉ាងណាកូននឹងកាន់ធរយ៉ាងហ្នឹងម៉ែឪចេះរសាសិលធ្វើទានស្រឡាញ់ញាតិមិត្តចិត្តខាងភូមិផងរបងជាមួយកូននឹងចេះដូចគ្នាអញ្ចឹងនេះគេហៅថាអនុជាតិបុត្រកូននេះកាត់តាមម៉ែតាមឪហើយមួយទៀតនោះគេហៅថាអតិជាតិបុត្រកូនប្រសើរបំផុតដឹកនាំម៉ែដឹកនាំឪឲ្យចេះធ្វើបុណ្យទៅទៀតម៉ែឪមិនតន់ចូលសិលកូនដឹកនាំម៉ែឪឲ្យចេះកាន់សិលចេះធ្វើបុណ្យសន្ទានកូននេះឯងប្រសើរវិសេសដោយបុរាណលោកពោលទុកថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពោតាឬថាខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងខ្លះថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពោតាកុំឲ្យទឹកលិចចុងអាស័យត្រីក្រៀមសកាដល់ទឹកលិចចុងស្លាកពើហាលគោកខែរះឆ្លងផ្លូវមានន័យថាវងតារារាប់រយពាន់ពេញមេឃាមិនអាចញ៉ាំងផ្លូវឲ្យភ្លឺទេប៉ុន្តែដួងចន្ទ្រារះតែមួយដួងភ្លឺផ្លូវបានកូនមកសបុកសិតតែអត់មានធម៌កតញ្ញូសោះគ្រួសារនឹងមិនភ្លឺទេប៉ុន្តែបើមានកូនល្អតែម្នាក់លើកមុខពុកម៉ែលើកមុខគ្រួសារឲ្យភ្លឺស្រឡះវងបានដោយខែរះមកមើលផ្លូវឃើញមិនត្រឹមតែលើកពូជពងវងតកូលទេញោមឲ្យធ្វើឲ្យអ្នកស្រុកអ្នកភូមិបានមកចូលរួមបានមកស្ដាប់ធម៌អញ្ចឹងដឹកនាំមនុស្សពេញភូមិឲ្យភ្លឺបានដោយសារកូនល្អសូម្បីតែម្នាក់នេះហើយលោកហៅថាខែរះឆ្លងផ្លូវកូនកើតមុនឪកូននេះឯងរៀនសូត្រកើតក្រោយម៉ែឪទេក៏ប៉ុន្តែចេះដឹងជ្រៅជ្រះដឹកនាំម៉ែឪឲ្យធ្វើបុណ្យសន្ទានមិនទាន់មានសទ្ធាសីលៈចាគៈបញ្ញាដឹកនាំម៉ែឪឲ្យមានតំណឹងហើយគេហៅថាកូនកើតមុនឪសបាយដល់យាយសបាយដល់តាកុំឲ្យបុរាណលោកពោលថាទឹកលិចចុងឫស្សីមិនក៏ត្រីក្រៀមសកាមានន័យថាកូនមានហឹកហកក្រឹកក្រាក់ប៉ុន្តែម៉ែឪនៅតែក្រគិតតែសបាយស៊ីចាយជប់លៀងតែគ្នាឯងមិនសូវយកចិត្តទុកដាក់ជាមួយម៉ែឪអីចេះហើយបើជាមួយម៉ែឪរីធំបើជាមួយមិត្តភ័ក្តិប៉ាវទាំងខ្វាំងទាំងខ្វាំងអត់ស្ដាយលុយកាក់ទឹកលិចចុងស្លាកពើហាលគោកសម័យមានបុណ្យមានវត្តមានអារាមមានកន្លែងទេសនាមិនដែលឃើញដឹកម៉ែដឹកឪដឹកយាយដឹកតាទៅស្ដាប់ធម៌មិនដែលឃើញធ្វើបុណ្យជូនម៉ែជូនឪនេះហើយបានជាលោកថាទឹកលិចចុងស្លាកពើនៅតែហាលគោកកពើគឺកូនអកតញ្ញូស្លាមលូតំណាងកន្លែងបុណ្យនេះយើងមើលឃើញដែរដូច្នេះហើយបានជាថាអ អតិជាតិបុត្រប្រសើរបំផុតជាកូនល្អរីឯកូនទី3គេហៅថាអវៈជាតិបុត្រកូនអន់បំផុតកូននេះកើតឡើងមកមានធម៌4គឺស្រីស្រាលបែងពីលាសែបគប់បាបប្រមិតតែប៉ុណ្ណឹងឯងដើរលេងហួសពេលវេលាសេចក្តីខ្ជិលច្រអូសអីសពបែបយ៉ាងកូននេះឯងកើតឡើងមកមិនចម្រើនទេវិនិច្ឆ័យហើយខឹងម៉ែខឹងឪទៅទៀតម៉ែឪធ្វើបន់ស្ដីឲ្យម៉ែឪទៀតម៉ែឯងធ្វើបន់ស្អីយកលុយនឹងទិញនំឲ្យចៅទៅវាគ្រាន់បើជាងទៅបន់ឲ្យតែជូនលុយឃើញតែបន់បន់បន់ស្ដីឲ្យម៉ែឲ្យឪទៀតបន្ទោសម៉ែជូនលុយម៉ែបន្តិចបន្តួចថាឲ្យយកទៅដើរចាយតាមផ្សារទំនើបឲ្យណាណីទៅម៉ែនោះលួចយកទៅចូលបន់វត្តនេះវត្តនោះខឹងម៉ែទៀតដកអាទូរស័ព្ទនឹងទុកឲ្យតែបានលុយទេទៅតាអាចារ្យអស់លុយទៀតឥឡូវស្ដីឲ្យម៉ែមិនឲ្យធ្វើបន់សន្ទានទៀតហើយថាយកលុយនឹងទៅទិញនំឲ្យចៅម៉ែឯងទៅវាបានបន់ជាងម៉ែខ្លះគាត់ប្រលះបន្តិចទៅវិញថាណែអញចាំឯងមួយប៉ុណ្ណាណីមិនតាន់សងអញផងឲ្យឯងចាំកូនឯងទៀតអីអាទៅមួយផ្លែអញ្ចឹងទៅដែរញោមញាតិពុទ្ធបរិស័ទទាំងឡាយកូនបែបនេះកើតជាតិក្រោយបែកពីម៉ែពីឪកូនដែលមិនចូលចិត្តម៉ែឪធ្វើបន់ជាតិក្រោយទៅចំម៉ាម៉ែដែលមិនចេះធ្វើបន់ហ្នឹងហើយដល់តែកើតឡើងស្រួលស្រួលចំម៉ាម៉ែគេយកទៅបោះធុងសម្រាមនឹងត្មងញោមព្រោះម៉ែដែលវាអត់មានបន់អត់មានចិត្តធម៌ណាយើងបានម៉ែមានចិត្តបន់ហើយយើងមិនចង់បានចង់ឲ្យគាត់មិនចេះធ្វើបន់បានកើតអនាគតទៅចំម៉ាម៉ែដែលមិនចេះធ្វើបន់ហ្នឹងហើយកុំគេយកដាក់ធុងសម្រាមទេញោមញាតិពុទ្ធបរិស័ទទាំងឡាយបានលោកលើកឡើងថាជាកូនរកបានដោយកម្រនេះមិនងាយទេក្នុងពុទ្ធសាសនាយើងឪពុកម្ដាយដែលស្លាប់បាត់បង់ជីវិតទៅហើយកូនចៅក៏នៅរស់រានបំពេញកតបកិច្ចជូនរឿងនេះវាមាននិទាននៅក្នុងសកិលកៈសោតញោមតួនាទីកូនចៅហ្នឹងណាតាម្នាក់ហ្នឹងគាត់ផ្ដាំកូនថាឲ្យកូនហ្នឹងថ្វាយអង្គមទិសទាំង6នៅក្នុងសកិលកៈសោតមិនយូរប្រមាណតាហ្នឹងក៏គាត់ស្លាប់ទៅរីឯកូនក្រោយពីឪពុកស្លាប់ទៅមិនចេះធ្វើបុណ្យឧទ្ទិសជូនទេម្លោះហើយព្រលឹមឡើងចេញមកក្រៅភូមិថ្វាយអង្គមមែនថ្វាយអង្គមពីលិចពីកើតពីជើងពីត្បូងពីលិចពីកើតពីជើងពីត្បូងរាល់រាល់ថ្ងៃរហូតថ្ងៃមួយពពុទ្ធយាងមកពេលព្រឹកព្រះអង្គក៏សួរមនាលមាននប់ណែឯងធ្វើអ្វីមានមុខនឹងសក់តទឹកជោគដូច្នេះបរោះនោះថាព្រះអង្គខ្ញុំព្រះអង្គរាប់អានពីឪពុកឪពុកខ្ញុំព្រះអង្គស្លាប់ហើយប៉ុន្តែគាត់ផ្ដាំថាឲ្យខ្ញុំថ្វាយអង្គមទិសបានជាខ្ញុំនឹងមកថ្វាយអង្គមទិសទាំង6ហ្នឹងបានពពុទ្ធប្រាប់ថាមនាលមាននប់មិនមែនដូច្នេះទេឪពុកអ្នកស្លាប់ទៅហើយអ្នកមិនបានធ្វើបុណ្យមិនបានឲ្យគាត់ហូបនំចំណីមិនបានផ្ញើបុណ្យកុសលបាយទឹកឲ្យគាត់ហូបបែរទៅជាមកថ្វាយអង្គមទិសណែឯងធ្វើខុសហើយទិសទាំង6ហ្នឹងមិនចេះទេឪពុកមិនអាចនៅថែទាំកូនរហូតបានទេក៏ប៉ុន្តែឪពុកផ្ដាំធម៌6យ៉ាងចំពោះកូនបើកូនណាកាន់ធម៌ទាំង6យ៉ាងនោះបានកូននេះឯងដូចឪពុកអត់ស្លាប់ទេដូចឪនៅជាមួយជួយថែកូនឲ្យចម្រើនអញ្ចឹងធម៌6យ៉ាងនោះស្អីគេធម៌6យ៉ាងនោះលោកហៅថាកុំឲ្យខ្ជិលជាអូសនឹងមួយកុំឲ្យសែបគប់បាបប្រមិតនឹងមួយកុំឲ្យដើរលេងហួសពេលវេលានឹងមួយកុំឲ្យប្រព្រឹត្តលបែងស្រីស្រាពីលាភ្នាល់គ្នានឹងមួយធម៌6យ៉ាងនេះបើកូនកាន់បានដូចឪពុកម្ដាយអត់ស្លាប់ទេនៅតែជាមួយកូនទ្រព្យសម្បត្តិនឹងចម្រើនក៏ប៉ុន្តែបើកូនទៅប្រព្រឹត្តអបាយមុខទាំង6នេះហើយវិនាសហិនហោចអស់ហើយបានព្រះអង្គលើកទោសយកមកឲ្យស្ដាប់ដូចជាការខ្ជិលជាអូសមិនដាំដំណាំដើមឈើដើមព្រៃស្លស្លុកអាងអីអាងទៅទិញអូទៅដាំសក្រីជីម្ទេសខ្ទឹមធ្វើស្អីនាំទៅហត់1000 2000ស្លមិនអស់អើធ្វើទៅ1000 2000រាល់ថ្ងៃគុណទៅរាប់ខែរាប់ឆ្នាំរាប់លានណោះហើយដល់ទៅពេលអស់លុយហើយអត់បានសម្អាតបោសជុំវិញផ្ទះអនាម័យអត់បានបញ្ចេញពលកម្មកើតជំងឺទៅទិញអារបស់គេមកហូបអស់លុយហើយគេបាញ់ថ្នាំគីមីច្រើនឈឺទៀតហើយដល់តែឈឺធ្វើការលែងកើតអស់លុយបន្ថែមទៀតឃើញវិនិច្ឆ័យដែរហើយដល់តែយើងអ្នកដាំអ្នកដោះខ្លួនយើងបញ្ចេញពលកម្មបោសសម្អាតធ្វើជីដាក់ទៅសុខភាពក៏ល្អរបស់យើងវាអត់មានជាតិគីមីធ្វើឲ្យយើងសុខភាពល្អសល់លុយសល់កាក់ទៅទៀតហើយអ្នកដើរលេងហួសពេលវេលាទៅជន់ដានជើងចោលទៅបង្កទំនាស់ទៅទាស់ទៅឆ្លោះទាស់តែងខ្វែងកំណត់ឆ្លងជំងឺគេលួចទ្រព្យសម្បត្តិឆ្លោះគ្នាគ្រោះថ្នាក់ចរាចរណ៍ច្រើនទៅពេលយប់ច្រើនជាងថ្ងៃបើដូច្នេះព្រះអង្គសម្ដែងទោស6យ៉ាងឲ្យស្ដាប់ជាប់សពគ្រប់បានព្រះអង្គបញ្ជាក់ដោយខ្លីថាអញ្ចេះមនាលមានរូបទិសទាំង6គេរាប់អញ្ចេះទិសទាំង6គេរាប់អញ្ចេះទិសខាងកើតជាទិសមេត្តាបិតាទិសខាងត្បូងជាទិសគ្រូអាចារ្យទិសខាងលិចគឺជាបុត្រភរិយាទិសខាងជើងជាមិត្តសម្លាញ់ទិសខាងលើជាសមណៈព្រាហ្មណ៍ទិសខាងក្រោមជាទិសកម្មករធ ថ្វាយអង្គមទិសទាំង6មានន័យថាយកចិត្តទុកដាក់ជាមួយមនុស្សទាំង6ក្រុម6ក្រុមហ្នឹងទិសខាងកើតមេដាបៃតាហើយពីដើមណាញោមចាស់ចាស់ហ្នឹងគាត់ជេរក្មេងតែជេរថាអាំវែងទិសឬអាមិនដឹងទិសមិនដឹងតំបន់អាហ្នឹងមានន័យហើយមិនមែនមានន័យថាមិនស្គាល់លិចកើតជើងត្បូងទេណាតែគេជេរអញ្ចឹងដឹងថាគេជេរថាយើងមិនដឹងគុណម៉ែមិនដឹងគុណឪហ្នឹងឯងមិនដឹងមនុស្សជុំវិញខ្លួនអញ្ចឹងជាណាំទុកបើចាស់ចាស់ជេរថាអាមិនដឹងទិសមិនដឹងតំបន់ប្រយ័ត្នអត់យល់មិនដឹងទិសមែនឥឡូវព្រះអង្គសម្ដែងទិសទិសខាងកើតជាទិសមេដាបៃតាលោកថាផតោនេសង្ភរិសាមិម៉ែឪនៅរស់ធ្លាប់ចិញ្ចឹមយើងឥឡូវដល់គាត់ចាស់យើងត្រូវចិញ្ចឹមគាត់វិញកិច្ចចាំងនេសង្ករិសាមិបើគាត់មានកិច្ចរវល់ឯណានីមួយកូនចៅត្រូវផ្អាកសម្រាប់ការងារខ្លួនមកជួយកិច្ចការគាត់ទី3កលវੰសង្ឃបេសាមិប្រតិបត្តិថែរក្សាពូជពងវងតកូលកុំឲ្យធ្លាក់ចុះគាត់ធ្លាប់មានសិលមានទានធ្វើបុណ្យយ៉ាងណាកូនធ្វើតាមទី4ទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាមរតកគេអកដែលគាត់ចែកឲ្យកុំគិតទៅលក់ខ្ទេចលក់ខ្ទីបំបត្តិអនុស្សាវរីយ៍របស់គាត់អីនេះម៉ែឪនៅរស់ជូនបាយទឹកនំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្បាច់អស់អញរំកិញចិត្តដល់ចុះបើម៉ែឪស្លាប់ទៅហើយតេខេណាំងអនុបតិសាមិឲ្យកូនធ្វើបុណ្យតេខេណានុបទានឧទ្ទិសទៅឲ្យនេះគេហៅថ្វាយអង្គមទិសខាងកើតឯងមិនបានទៅធ្វើបុណ្យឲ្យគិតតែថ្វាយអង្គមមែនតែននឹងហើយបានជាគេជេរថាអាមិនដឹងទិសនោះតែបរោះម្នាក់នោះភ្លឺតែងតែហ្មងអឯងអត់ដឹងឪស្លាប់ទៅគិតតែថ្វាយអង្គមមែនតាមពិតថ្វាយអង្គមទិសខាងកើតគេធ្វើអញ្ចឹងសោះគេធ្វើម៉េចគេថាបើម៉ែឪនៅរស់ចិញ្ចឹមគាត់បើម៉ែឪស្លាប់ទៅឲ្យធ្វើបុណ្យឲ្យចុះថ្វាយអង្គមទិសខាងត្បូងរៀនមានចំណេះពីគ្រូណាមកដឹងគុណគ្រូនោះបើគាត់នៅរស់ជួយតាមបែបរស់បើគាត់ស្លាប់សង្គ្រោះតាមស្លាប់ហើយចុះទិសខាងលិចបុត្រភរិយាបើប្តីស្លាប់ទៅនៅប្រពន្ធបើប្រពន្ធស្លាប់ទៅនៅប្តីបើនៅរស់សង្គ្រោះតាមរស់ហើយបើស្លាប់ហើយធ្វើបុណ្យនៅគ្នាផងនេះថ្វាយអង្គមទិសខាងលិចហើយចុះទិសខាងជើងមិត្តសម្លាញ់ធ្លាប់រាប់អានគ្នាបើគ្នានៅរស់ក៏ជួយតាមរស់បើគ្នាស្លាប់ហើយធ្វើបុណ្យនៅគ្នាផងហើយចុះទិសខាងលើសាមណៈព្រាហ្មណ៍ភិក្ខុសាមណេរអង្គណាយើងធ្លាប់គោរពប្រជាពលលោកសគុណហើយធ្វើបុណ្យឲ្យលោកផងហើយចុះទិសខាងក្រោមទាសកម្មករអ្នកណាដែលគ្នាក្រខ្សោះជាងយើងយើងជួយគ្នាផងបើនៅរស់ជួយតាមរស់បើស្លាប់ហើយធ្វើបុណ្យឲ្យគ្នាផងណែគេថ្វាយអង្គមទិសទាំង6គេធ្វើអញ្ចេះសោះឯងអត់ដឹងបានជាទៅថ្វាយអង្គមមែនតែនអ្នកណាមិនដឹងមនុស្ស6ក្រុមនឹងហើយដែលគេជេរថាអាមិនដឹងទិសនោះណាញោមចឹងថ្ងៃក្រោយបើគេជេរថាមិនដឹងទិសប្រយ័ត្នព្រះអង្គសម្ដែងបែបនេះហើយបានលេចធ្លោចេញតួនាទីកូនថែអាសាម៉ែឪក្នុងបត្រៃបីដកទល់ដល់សពថ្ងៃនេះព្រះអង្គសម្ដែងប្រាប់អញ្ចឹងកូនដែលមានធម៌កតញ្ញូបុរាណាចារ្យលោកពោលថាជាកូនមិនជាយត់កូនមិនជាយត់មានន័យថាមិនងាយស្លាប់តៃហោងកូនមិនជាយត់នឹងគឺជាកូនដែលទៅរកចំនួនជួញបានចំណេញចូលអត់មានចេញជារៀងរាល់ថ្ងៃទៅទីកន្លែងណាបានសុខចម្រើនកន្លែងនោះកូនមិនជាយត់មិនងាយគ្រោះថ្នាក់ចរាចរណ៍មិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលអាយុថ្លៃញោមគិតមើលចុះមនុស្សខ្លះសម័យអាអេសសុងអង្គទេវងវិទ្យលៈគ្រាប់ផ្លោងអស់ប្រមាណអ្នកស្លាប់រាប់ម៉ឺនកូននោះអត់ងាយស្លាប់មកចំនួន3ឆ្នាំ8ខែ20ថ្ងៃតស៊ូលំបាកគេស្លាប់ឲ្យលន់ឯងក៏មិនស្លាប់អាសន្នរោគជំងឺអេដជំងឺអីបៀតបៀនគេស្លាប់លន់ឯងមិនព្រមស្លាប់មកអាកូវីដនេះទៀតអូមីក្រុងនេះទៀតមនុស្សស្លាប់រាប់ម៉ឺននាក់ឯងមិនព្រមស្លាប់ហើយមិនក៏មិនព្រមស្លាប់គេគេស្លាប់អស់រាប់ម៉ឺនរាប់លានហើយមិនងាយស្លាប់ទេដោយសារជាកូនអាយុថ្លៃគឺគេមិនងាយឲ្យស្លាប់ទេតស៊ូគ្រប់ជំនាន់នៅរស់ទល់ឥឡូវអ្នកណាគេស្លាប់រាប់លានអ្នកក៏អត់ខ្វល់កូននឹងមិនងាយស្លាប់អញ្ចឹងបានគេហៅថាកូនមិនចយត់គឺកូនអាយុថ្លៃហើយអាមិនបានជាអាយុថ្លៃថាកូនមានធម៌កតញ្ញូនឹងទេវតាថែអាសាគ្រប់កន្លែងព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ដឹងឡើងព្រះអង្គរំលឹកថាអូអ្នកមានធម៌កតញ្ញូទៅទីកន្លែងណាទេវតានៅកន្លែងហ្នឹងតាមថែអាសាញោមឲ្យព្រះអង្គកើតជាមហាជំនួលិចទូកលិចសពៅកដាលសមុទ្រគេស្លាប់ប្រងព្រាតទេវតាជួយព្រះអង្គមកដល់លើគោកវិញហ่ะនិយាយពីបុរសដែលសុំស្លាគេតាមផ្លូវដល់ទៅលិចក្នុងសមុទ្រឯគាត់ដឹងគុណគេឲ្យស្លាគាត់ឲ្យក្តារទៅគេតោងអាដឹងគុណតែគ្រាន់តែស្លាមួយចំណិតហ្នឹងធ្វើឲ្យទេវតានៅសមុទ្រជួយស្រង់គាត់មកលើគោករស់រៀនមានជីវិតព្រះអង្គកើតជាសវណ្ណសាមគេបាញ់ព្រួញត្រូវប្រងនឹងស្លាប់ហើយទេវតាចេញមុខមកជួយរស់តទៀតព្រះអង្គកើតជារតនៈបញ្ជូតយៈត្រូវចាប់ស៊ីទៅហើយប៉ុន្តែព្រះអង្គមានធម៌កតញ្ញូត្រូវទៅរស់មកទៀតព្រះអង្គកើតជាសត្វសេកត្រូវតែគេប្រុងសម្លាប់ហើយត្រូវទៅរស់មកទៀតអូរស់រាល់រាល់ជាតិ សុខសប្បាយរាល់រាល់ជាតិព្រះអង្គកើតជាត្រីរស់ក៏រស់ព្រះអង្គកើតជាសត្វគ្រួចក៏រស់ព្រះអង្គកើតទៅជាកូនគោអីទៅឲ្យមេដឹងគុណមេដាឲ្យខ្លាស៊ីជំនួសគោអីទីបំផុតទេវតាប្រអិនប្រព្រំនៅទៅជួយព្រះអង្គឲ្យរស់បានព្រះអង្គត្រាស់ដឹងឡើងថាអ្នកមានធម៌កតញ្ញូនេះអាយុថ្លៃទេវតាថែអាសាគ្រប់កន្លែងមិនងាយស្លាប់បានលោកសំដែងថាយោមេតរាំងបិតរាំងវាមចោថាមេនបោសតិទីវាបិណាំងតិកេឆន្តិមេតាបិតិបរាំងនរាំងណានាមានធម៌កតញ្ញូនេះទៅទីកន្លែងណាទេវតានៅកន្លែងនោះស្រឡាញ់ការពារថែអាសាចូលចិត្តបើទៅរកចំនួនជួញបានចំណេញបើលក់ដូរលក់បានដាច់ហើយបើទៅធ្វើការងារមន្ត្រីរាជការឡើងលៀបឡើងយោះឡើងសាក់បើមានកូនសិតតកូនល្អបើមានចៅសិតតចៅល្អបើមានមិត្តភក្តិសិតអាល្អល្អហើយបើមានកូនភាសាចៅភាសាសុតអាល្អល្អដាក់ដំងមកនៅជាមួយតែម្ដងអីចេះហើយបើនិយាយពីគ្រូមុនគុំមហាស្នេហ៍វិញព្រះអង្គថាកតញ្ញូនេះមហាស្នេហ៍ប្រកែបំផុតផ្ទះដោយមនុស្សផ្ទះដោយទេវតាញោមហើយបើនិយាយពីសុភមង្គលឯនេះវិញគ្រួសារណាដឹងគុណម៉ែឪគ្រួសារហ្នឹងមានសុភមង្គលហើយហើយបើគ្រួសារណាមិនសូវដឹងគុណម៉ែឪធ្វើឲ្យព្រះលើផ្ទះក្តៅក្រហាយរស់ស៊ីបានវែកខ្វះឆ្នាំងបានល្អីកតាំងខ្វះកច្រែងដេបានចង្អេខ្វះឲ្យស្មុកស្លាឆ្លោះគ្នាពីរថ្ងៃវាយខ្ទេចអស់អាក្អមអាពីងទិញថ្ងៃមុននឹង4 10ថ្ងៃត្រូវគ្នាទៅទិញមកទៀតពីរថ្ងៃទៀតឆ្លោះគ្នាវាយកំតិចកតិនកំតិចកឡនឹងចោលអស់ទៀត4 10ថ្ងៃទិញមកទៀតមកជីវិតឃើញតែឆ្លោះឲ្យវាយវាយឲ្យទិញនឹងឯងដូច្នេះមិនសុខទេហើយបើអ្នកដឹងគុណម៉ែឪចេះតែសុខចេះតែសប្បាយលោកថាសុភមង្គលក្នុងគ្រួសារទេវតាស្វែងរកមង្គលរកអស់12ឆ្នាំរកមិនឃើញព្រះអង្គរកឃើញមង្គល38ប្រការក្នុងនោះមង្គលទី11ព្រះអង្គថាមេត្តាបិតុឧបដ្ឋានំអេតមង្គលមុត្តមង្គគ្រួសារណាទំនុកបំរុងមេត្តាបិតាគ្រួសារនោះហើយមានសុភមង្គលឯចែខ្ញុំមើលឃើញដែរមង្គលនៅឯណាមេត្តាជាព្រះនៅលើផ្ទះមេត្តាជាព្រះព្រំមេត្តាជាគ្រូដើមមេត្តាជាទេវតាបើយើងគោរពព្រះនៅវត្តព្រះនៅឯផ្ទះវែកកបីពោះវែកអស័យពោះវែកតបោកលូនកាត់មុខបាក់ទេសលូនមិនរួចផងដោយសារធម៌កតញ្ញូនៃធម៌ព្រំវិហារម៉ែនឹងគ្របកូននៅជាប់កុំឲ្យសត្វណាមកបៀតបៀនកូនប្រសូតឡើងហើយព្រាយកលាភ្លើងតាមដដើមកូននឹងស៊ីក៏យកមិនបានដែរដោយសារព្រំវិហារធម៌របស់ម៉ែការពារក៏ប៉ុន្តែខូចតកូនធំទៅរត់ចេញពីជំរករបស់ម៉ែទៅទៅជួបគ្រោះថ្នាក់បើយើងនៅតែក្រមជំរកម្ដាយឪពុកមិនងាយមានគ្រោះថ្នាក់ទេណាញោមដូច្នេះហើយប្រកែណាស់ណែគុណទឹកដោះម្ដាយថ្លៃមានភ័យមានអសន្នអីសុខសប្បាយស្រួលហើយបើយើងគោរពគ្រូព្រះអង្គថាមេត្តាបិតាជាគ្រូដើមដែលបង្រៀនកូនតាំងពីចេះអង្គុយចេះដេកចេះដើរអីសពបែបយ៉ាងមករហូតអញ្ចឹងចឹងហើយអ្នកគោរពព្រះកុំភ្លេចណាញោមណាព្រះអង្គសម្ដែងពីរឿងស្ត្រីម្នាក់យកចេកទៅថ្វាយព្រះនោះព្រះអង្គសួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងនោះថាគ្មានទេផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះអង្គថាមានណាឲ្យយកចេកត្រឡប់ទៅវិញនាងនោះយកចេកមកម៉ែចាស់ចំណាស់អញ្ចឹងហើយឃើញចេកកូនអង្គុយលេបទឹកមាត់ចេកទុំល្អណាស់លោកអើយឃ្លានប៉ុន្តែគេយួនទៅណាគេទេយួរចុះយួរឡើងម៉ែឃ្លានចេកប៉ុន្តែមិនហ៊ានមាត់យួរចុះយួរឡើងដើររកព្រះចុះព្រះនៅឯណាមិនក៏មិនឃើញវែកកលៀតអញ្ចាំងកលៀតស្បោងកលៀតចង្រុកឲ្យរកមិនឃើញចេកមួយល្បេះកធ្លាក់ខ្ពៀកម៉ែនឹកថានៅស្ងៀមជាជាងទំនេរហាមាត់សុំគេគេលោកបានម៉ែកូនអាចេកមួយនឹងឲ្យម៉ែមកកូនអើកូនឯងយកម៉ែឯងយកទៅនេះបាក់ឲ្យម៉ែឯងយកទៅម៉ែនេះអញថាបានអញបានមែនយកមកបកខ្វោកដាក់ផ្លប់គិតទៅមកស្និតបានមួយឆ្ងាញ់អូយឆ្ងាញ់នៅប្រមាណទៀតគេយកទៅវិញហើយអាចារ្យអ៊ូចង់ថាកូនខ្លះជឿបនខ្លាំងយកតែមកហូបទាំងឆ្នាំងទៅវត្តវ៉ាឯម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាมันបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪនោះថាកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែឪលឺតបាបលែងហ៊ានមាត់ម៉ែវាយើងសុខចិត្តអត់ទៅកុំឲ្យបាបគេយកទៅវត្តអស់បាននាងនឹងយកចេកទៅវត្តព្រះអង្គសួរទៀតថាម៉េចទៅនាងបានថ្វាយព្រះអីផ្ទះហើយនៅអត់មានទេរកអស់ហើយផ្ទះខ្ញុំព្រះអង្គអត់មានព្រះផងបាច់បាត់ចេកមួយទៅណាអានឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានព្រះអង្គថាម៉ែនឹងហើយជាព្រះលើផ្ទះធ្វើបុណ្យជាមួយម៉ែនឹងបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយព្រះនៅវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយម៉ែនឹងបានបុណ្យដូចគ្នាស្មើព្រះនៅវត្តដែរព្រះអង្គបំភ្លឺអញ្ចឹងអញ្ចឹងគ្រួសារណាធ្វើឲ្យព្រះនៅលើផ្ទះនេះតិចតិជុំគ្រួសារនឹងចម្រុងចម្រើនរស់ស៊ីមានបានសុខសាន្តសប្បាយប៉ុន្តែបើធ្វើឲ្យព្រះលើផ្ទះក្តៅក្រហាយព្រះអង្គរកឃើញផ្លូវវិនាស12យ៉ាងផ្លូវវិនាសតកូនណាឈានជើងចូលទៅវិនាសផ្លូវវិនាសនឹង12យ៉ាងស្អីខ្លះមិនរាប់ទេរាប់តែផ្លូវមួយគាថាទី4ព្រះអង្គថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យ វិនាសក្នុងបរាភវៈសូត្រឯណោញោមមើលឃើញដែរអញ្ចឹងលះបង់ម៉ែឪចោលវិនាសអញ្ចឹងហើយបានថាកូនដែលជាមហាស្នេហ៍ប្រកែបំផុតនឹងទេវតាថែអាសាញោមអត់ដឹងឯក្នុងកពីណាប្រអិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះមកក្រោមរួចនេតល័យទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមណានាថាអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយថ្វាយអង្គមណនងណានាចិញ្ចឹមម៉ែចិញ្ចឹមឪថ្វាយអង្គមណនងអញ្ចឹងប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងរឿងអីទេវតាតូចតាជាកូនចៅប្រអិនថ្វាយអង្គមតាមដែរគោរពអញ្ចឹងហើយបានជាថាកូនមានធម៌កតញ្ញូមិនចយត់ព្រោះទេវតាតាមថែអាសាឥឡូវញោមញាតដឹងខ្លួនថាខ្លួនឯងនឹងជាកូនមិនចយត់ហើយនៅដឹងថាជាកូនមានធម៌កតញ្ញូហើយនៅបើមិនដឹងទេចាំជួយរាប់អាត្មា កូនមានធម៌កតញ្ញូសំដៅទៅលើកូនណាមានធម៌6យ៉ាងហើយបើញោមមាន6យ៉ាងហ្នឹងដាក់បន្ទុកខ្លួនឯង2លានទៅណាញោមហើយបើមិនទាន់គ្រប់6ទេចាំបន្ថែមឥឡូវអាត្មារាប់ឲ្យញោមស្ដាប់កូនមិនចយត់ជាកូនណាមានធម៌6យ៉ាងទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់សពឪពុកម្ដាយពេលគាត់ស្លាប់ទី5កូនណាកសាងស្ថានធ្នប់ទៅបច្ចេកដីតម្កល់អធិធាតអធិគុណឬក៏រកកន្លែងគួសមតម្កល់អធិធាតអធិគុណរបស់ម៉ែឪទី6កូនណានៅតែនឹកឃើញគុណម៉ែឪចេះតែធ្វើបន់ឧទ្ទិសទៅរឿយរឿយ6យ៉ាងនេះហើយដែលហៅថាកូនមិនចយត់នោះហើយមិនទៅគ្រប់ដែរញោមហើយបើគ្រប់ទៅដាក់បន្ទុកខ្លួនឯង2លានកន្លះទៅហើយបើថាមិនទាន់គ្រប់ទេចាំបន្ថែមឥឡូវយើងឃើញថាបើគ្រប់ហើយចុះអាកន្លែងថាធ្វើតក្កណានុបទាននោះក្នុងទីនេះសំដៅដល់អីសំដៅដល់បុណ្យ100ថ្ងៃ100ថ្ងៃក៏ជាតក្កណានុបទានក្រោយពីស្លាប់ទៅគេធ្វើបុណ្យដបងគេគេហៅថាបុណ្យមរណៈសង្គ្រោះសង្គ្រោះដល់អ្នកស្លាប់បុណ្យជាបណកិច្ចយកសពទៅបូជាយកទៅបញ្ចុះរួចមួយទៀតគេហៅថាបុណ្យតក្កណានុបទានគេបែងចែកឲ្យធ្វើថ្ងៃស្លាប់គេហៅថាមតកទានឬមតកភ័ណ្ឌហើយបន្ទាប់មកគេធ្វើបុណ្យ7ថ្ងៃហេតុអីបានគេធ្វើ7ថ្ងៃខ្លាចឪពុកខ្លាចម្ដាយយើងស្លាប់ទៅអារម្មណ៍ជាប់ជំពាក់ជាមួយកូនចៅជាមួយដីធ្លីជាមួយផ្ទះសម្បែងធ្វើឲ្យកំណើតរបស់គាត់អត់ទាន់ទៅណាទេកើតបដោះអាសន្នវិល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 នៅ7ថ្ងៃនៅក្បែរក្បែរយើងនឹងដល់ថ្ងៃទី7បានគាត់ចេញដំណើរទៅបានគេធ្វើបុណ្យឲ្យទាន់អាថ្ងៃទី7នោះគេហៅថាបុណ្យ7ថ្ងៃហើយចុះមិនបានធ្វើបុណ្យ100ថ្ងៃឪពុកម្ដាយខ្លះបុណ្យនឹងបាបស្មើគ្នាអាឡ័យរស់ស៊ីចិញ្ចឹមកូនមិនដឹងបាបអីខ្លះអ្នកខ្លះរស់ស៊ីមានកេងមានកឹបមានលឹបមានខងវាយផ្ដុកគូតកំប៉ុងផ្តោងពលឹះភ្នែកជីងភូតគេកុហកគេបំបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបាត់ជីវិតគេឲ្យតកូនរស់បាបបុណ្យអីនៅម្ដុំសិនណាបើដូច្នេះហើយតម្រាំតែចិញ្ចឹមកូនរស់រៀនមានជីវិតមកដល់ប៉ុណ្ណេះម្ដាយឪពុកយើងមិនដឹងបាបអីខ្លះទេខ្លាចក្រែងលោកបាបពាក់កណ្ដាលបុណ្យពាក់កណ្ដាលស្មើគ្នាមនុស្សនេះស្លាប់ទៅមិនទាន់ចែកដាច់ឥឡូវបើថាបុណ្យខ្លាំងទៅកើតឋានសួគ៌មនុស្សទេវតាហើយបើថាបាបទៅទៅកំណើតកំណើតអន់ឲ្យចុះបើសិនជាបុណ្យហើយបាបស្មើគ្នាមិនទាន់ចែកដាច់នៅម្ដុំសិនចូលសំណាក់យមរាជជំរះសិនយមរាជសួររនឹកបុណ្យបន្ថែមសិនបើសិនជានឹកឃើញបុណ្យបន្ថែមទៀតចេញរួចមកបានហើយបើរនឹកមិនឃើញទេឃុំទុកសិនឃុំទុកដល់ថ្ងៃណាដល់ថ្ងៃទី100ដល់ថ្ងៃទី100គេបើកសវនាការម្ដងទៀតថាណែណាឯងស្លាប់មក100ថ្ងៃហើយបុណ្យហើយបាបស្មើគ្នាមិនទាន់ឲ្យទៅកើតឯណាទេឥឡូវនេះច្បាប់យើងបើកសិទ្ធឲ្យមួយថ្ងៃហោះយមបបាលនាំគ្នាទៅចេញទៅដើររមើលមើលក្រែងមានកូនមានចៅណាគេធ្វើបុណ្យឲ្យបើមានកូនចៅណាធ្វើបុណ្យឲ្យគាត់ឲ្យគាត់ទទួលយកផលបុណ្យនេះទៅកើតជាមនុស្សទៅកើតជាទេវតាវិញចុះចឹងយមបាលនាំឪពុកយើងនាំម្ដាយយើងចេញដើររមើលបើមានកូនចៅណាធ្វើបុណ្យឲ្យទទួលផលបុណ្យហ្នឹងឲ្យគាត់មកកើតជាមនុស្សឬទេវតាវិញហើយបើគ្មានពីណាធ្វើបុណ្យឲ្យទេយមបាលនាំទៅវិញទៅនៅសំណាក់យមរាជតល្អស់កម្មតែម្ដងគេសិក្សាឃើញអញ្ចឹងគេនាំគ្នាធ្វើបុណ្យឲ្យតាន់អាថ្ងៃទី100ហ្នឹងគេហៅថាបុណ្យ100ថ្ងៃសរុបដោយខ្លីបើម៉ែឲ្យយើងមិនទាន់បានទៅកើតឋានខ្ពង់ខ្ពស់នឹងបានទៅអាថ្ងៃទី100ហ្នឹងព្រោះយមបាលមកជួយរមើលបើកាលណាឃើញយើងធ្វើបុណ្យគាត់នាំតំណែងទៅប្រាប់ដល់ឪពុកយើងឪពុកយើងនឹងទទួលបានអញ្ចឹងណាខ្ញុំណានេះបុណ្យ100ថ្ងៃហើយចុះឥឡូវយើងបានធ្វើហើយកុំភ្លេចអង្គ3ទី1ម្ចាស់បុណ្យរវល់យ៉ាងណាក៏ដោយត្រូវតែចូលប្រគេនផ្ទាល់ទី2ម្ចាស់បុណ្យរវល់យ៉ាងណាក៏ដោយត្រូវតែឧទ្ទិសផ្ទាល់ហើយទី3អ្នកស្លាប់នោះមកទទួលអនុមោទនាបើគាត់មិនដឹងទេបានអាចារ្យជួយសូត្រប្តឹងយ៉ាងកេញអ៊ិមនីយាទេវតាទេវាកនថ្វានិវេតយងផ្ញើតាមទេវតាទៅទៀតអានឹងទទួលបានហើយកុំឲ្យច្រឡំថ្ងៃបុណ្យថ្ងៃផ្ដាច់សិល5ឲ្យសោះណាញោមថ្ងៃបុណ្យគឺថ្ងៃកូនចៅត្រូវកាន់សិល5ទាំងអស់គ្នាហើយថ្ងៃបុណ្យនាំគ្នាផ្ដាច់សិល5ម៉ែឪមិនដឹង បានអីសង្ឃឹមទេណាញោមណាបើអញ្ចឹងចង់ផ្ដាច់សិល5ចង់អីចាំរួចប៉ុនសិនថ្ងៃប៉ុនហ្នឹងកូនចៅត្រូវកាន់សិលទាំងអស់គ្នាចូលមកប្រគេនចូលមកអទិទាំងអស់គ្នាហើយបើចង់ជប់លៀងមិត្តភ័ក្តិអីចាំហើយប៉ុនចាំជប់លៀងផងនេះគ្រាន់តែរំលឹកឥឡូវនេះតក្កណានុប្រទានយើងធ្វើត្រូវឲ្យចោះមួយទៀតកន្លែងតម្កល់អធិធិអធិគុណញោមញាតជ្រះថ្លាកសាងស្ថានធ្នប់តូបបច្ចេកដីស្អីទៅចេះដីយើងនិយមថាចេះដីកន្លែងតម្កល់សពកន្លែងតម្កល់ធាតុកន្លែងតម្កល់ឆ្អឹងតាមពិតនៃនេះមិនទាន់ត្រូវទេចេះដីប្រែថាកន្លែងគេគោរពបូជាចេះដីកន្លែងគេគោរពអ្នកណាគោរពបានបុណ្យអ្នកណាគោរពបានអាយុវែងបានសេចក្តីសុខអ្នកណាមិនគោរពបាបប្របាទពំពិសាត្រូវបានគេអាបាតជើងប្រឡាក់អំបិលលៀបល្ងលៀបប្រេងល្ងឆ្អើជាមួយភ្លើងអស់កគីអស់សកែតលឆ្អិនជើងស្លាប់យ៉ាងវេទនាដោយសារអីជាតិមុនដើរជន់កំរាលសំនឹងជន់ចេតីគេអាគេសម្អាតឲ្យឯងជន់ឲ្យប្រឡាក់ប្រឡោសដោយមិនមានការសុំទោសមិនមានការខ្លាចក្រែងបានជាកម្មពៀត្រូវគេអាបាតជើងចឹងញោមញាតចង់ដាច់ជើងដែរអត់អត់ទេចេតីនេះអត់បានទេពីជំនាន់ព្រះមានមនុស្សម្នាក់ទឿ1ម៉ែត្រជាងបន្តិចហ្នឹងញោមគេវល់ធ្វើបាបចាប់ពវលដូចបាវស្រូវចឹងហើយទឿហ្នឹងមកពីអីជាតិមុនគាត់ធ្វើជាងចេតីគាត់លួចទៅកពស់រហូតគាត់ដើរធ្វើជាងចេតីគេឲ្យធ្វើដូចថា20ម៉ែត្រគាត់លេងតែ8 10ម៉ែត្រទៅរហូតហើយគេប្រាប់ថាមិនក៏ទៀតមិនជាងមើលពីក្រោមពីទៀតចឹងហើយឡើងទៅវាស់បានវាខ្ពស់បកែកចុះបកែកឡើងគាត់លួចចំណេញអាកពស់នឹងរហូតស្រាប់តែកើតឡើងព្រះហើយ1ម៉ែត្រ2តាក់គេកាគេចាប់តែពវលរហូតញោមមើលណាដូច្នេះហើយមនុស្សទឿមនុស្សខ្លីមនុស្សទៀបខុសខ្នាតមកពីលួចខ្នាតចេតីដែរអ្នកគោរពចេតីអាយុវែងអាយុថ្លៃណាញោមប្តីប្រពន្ធពីរនាក់រឿងនេះព្រះមោគលានជួបទេវបុត្រទេវធីតានៅឯឋានសួគ៌ក៏ជួបទៅក៏សួរថាមនាលទេវបុត្រទេវធីតាអ្នកឯងមានរូបឆោមលោមពណ៌ប៉ុណ្ណេះអ្នកឯងនៅជាមនុស្សធ្វើបុណ្យអីព្រះអង្គហើយខ្ញុំព្រះអង្គនឹងមិនចង់ប្រាប់សោះព្រោះបុណ្យវាតិចពេកកាលនោះខ្ញុំព្រះអង្គរុកក្នុងព្រៃដើរកាប់ឈើកាប់អស់កាប់វល្លិយកមកដូងកស្រាប់តែឃើញចេតីចាស់របស់គេនៅក្នុងព្រៃក៏កាប់ឆ្កាឲ្យស្អាតមិនដឹងជាចេតីណានាទេប៉ុន្តែជាកន្លែងគេគោរពបូជាម៉ែគេក៏ដូចម៉ែយើងដែរអញ្ចឹងយើងក៏គោរពកាប់ឆ្កាស្អាតហើយទៅក៏កាប់មែកឈើមួយមែកយកមកធ្វើដងតុងយកកម្មាខ្លួនឯងបូជាធ្វើតុងដាក់ចេតីនឹងមកដល់ផ្ទះវិញប្រពន្ធនោះសង្ស័យតពេលនេះមិនដឹងទៅដេកឯណាទេភ្លេចកម្មាបាត់ហើយឯនេះក៏ប្រាប់ប្រពន្ធថាឯងកុំសង្ស័យដែលកម្មាបាត់ហ្នឹងខ្ញុំដាក់បូជាចេតីគេនៅក្នុងព្រៃហើយខ្ញុំជ្រះថ្លាខ្ញុំបោសសម្អាតកាប់ឆ្កាស្អាតចឹងឯងអនុមោទនាបុណ្យណាប្រពន្ធថាអើបើអញ្ចឹងខ្ញុំសូមអនុមោទនាបុណ្យជាមួយឯងផងណែបុណ្យតែប៉ុណ្ណឹងលោកម្ចាស់ខ្ញុំព្រះអង្គពីរអ្នកប្តីប្រពន្ធធ្វើបុណ្យតែប៉ុណ្ណឹងបានមកកើតទេវបុត្រទេវធីតាសោយសម្បត្តិទឹកហ្នឹងថាយីអស់ចាម្លេះនឹងហើយអានិសង្សកន្លែងគេគោរពបូជាបច្ចេតីនេះក្នុងមិលិនបញ្ហាលោកថាចេតីគឺជាផ្សារលក់អាយុផ្សារលក់ពណ៌សម្បុរផ្សារលក់សេចក្តីសុខនិងលក់កម្លាំងហើយយកអីមកទិញថាយកសទ្ធាមកទិញមកទិញរបៀបម៉េចអ្នកមកបោសអ្នកមកជូតអ្នកមកគោរពនឹងបានអាយុវែងញោមបើឃើញចេតីគេទៅពួនបត់ដៃបត់ជើងគូយៈធាក់គ្នាអាយុមិនវែងទេទេវតាបរាមុខស្រួមស្រួលកើតឡើងមកមុខកវិញកវាមដោយក្តាមយ៉ាងឯងបើដូច្នេះឃើញកន្លែងគេគោរពយើងមកគោរពយើងមកបូជាទេវតាថែអាសាមនុស្សនេះគឺទៅណាក៏សុខសប្បាយហើយបើមកមិនស្អាតធ្វើឲ្យចេតីគេប្រឡាក់ប្រឡោះទេវតាបរាមុខនាំអាយុខ្លីបានក្នុងមិលិនបញ្ហាថាអ្នកមកបោសមកជូតមកសមាធចេតីជាមនុស្សមានអាយុវែងមានសេចក្តីសុខមានពណ៌សម្បុរល្អនិងមានកម្លាំងអញ្ចឹងផ្សារលក់អាយុវណ្ណៈសុខៈពលៈទៅទិញផ្សារណាក៏អត់មានមានតែនឹងចេតីណាញោមណាចឹងបានលោកថាចេតាពាំងពោចេតាប៉ុន្តិចចេតយ៉ាងកន្លែងណាគេគោរពគេបូជាគេហៅថាចេតីបើរាប់ទៅមាន4ធម្មចេតីពធទេសនាឲ្យតែធរទៅសេដាក់ក្នុងសភៅណាអវត្តរបស់ព្រះអង្គសភៅនោះក៏ជាចេតីគួរគោរពតម្កល់នៅបណ្ណាល័យណាកន្លែងនោះក៏គួរគោរពធាតុចេតីឆ្អឹងរបស់ព្រះពុទ្ធតម្កល់នៅកន្លែងណាគឺយើងគួរគោរពបូជាទាំងអស់ហើយអទេសកៈចេតីមិនមែនជាព្រះទេជាគំនូជាឈើជាស៊ីម៉ងជាឆ្លាក់ធ្វើព្រះហើយគេអធិដ្ឋានថាព្រះយើងគោរពថ្វាយបង្គំបានបរិភោគៈចេតីរបស់ដែលព្រះអង្គធ្លាប់ប្រើដូចជាដើមពោធិព្រឹកអីក៏យើងក្រាបថ្វាយបង្គំបានព្រះអង្គដាក់តំណាងជំនួសព្រះអង្គអត់ពីព្រះអង្គទៅនរណាមកថ្វាយបង្គំដើមពោធិព្រឹកក្តីពុទ្ធរូបក្តីប្រធានក្តីបានបុណ្យដូចព្រះអង្គគង់នៅដែរចេះចឹងហើយបានជាចេតីនឹងពីដើមគេកសាងទៅដីខ្សាច់ទេដល់សម័យធម្មមាសោកតាលោកបានប្រមូលធាតុរបស់ព្រះអង្គគ្រប់ទិសទីកន្លែងយកមកកសាងចេតីមានក្បាច់មានក្បូរមានអិតចឹងទៅស្អាតទៅបានគេឲ្យឈ្មោះបល័យថ្មីមួយទៀតថាអត្តកាទីហិចេតតាវាជាចេតយ៉ាងកន្លែងណាគេរៀបចំក្បាច់ក្បូរដោយអិតសម្រាប់គោរពបូជានេះឯងគេហៅថាចេតីដូច្នេះគេធ្វើតម្កល់អធិធាតុព្រះបានបុណ្យយ៉ាងណាតម្កល់អធិធាតុម៉ែឲ្យយើងបានបុណ្យដូចគ្នាណាញោមហើយបើតម្កល់ព្រះនៅនឹងទៀតបានបុណ្យល្អណាស់ចឹងបានមានស្ដេចមួយអង្គឈ្មោះកូណាលៈញោមកើតឡើងមានរូបឆោមលោមពណ៌ស្អាតស្អាតហើយបានតកូលស្ដេចទៀតមកពីជាតិមុនមានចេតីមួយនោះគេ គេបិទមាសបិទពេជ្រហើយដល់ស្ដេចជំនាន់ក្រោយឡើងមកសោយរាជមិនជ្រះថ្លាទៅក៏វាយកោះយកមាសពេជ្រចេញប្រជាជនយំស្ដាយចេតីហ្នឹងបរោះម្នាក់ក្មេងទេរត់ទៅទូលស្ដេចព្រះអង្គហើយខ្ញុំព្រះអង្គសុំជួសជុលចេតីនឹងឡើងវិញសូមព្រះអង្គអនុញ្ញាតហើយស្ដេចនោះមិនសូវជាមានជំនឿផងថាអះជួសជុលអីជួសទៅស្រេចឯងបរោះម្នាក់ហ្នឹងជួសជុលចេតីគេនឹងស្អាតហើយជាវព្រះមួយអង្គយកទៅដាក់ទៅឲ្យប្រជាជនមកគោរពថ្វាយអង្គមរស់ស៊ីមានបានសុខសាន្តសប្បាយដល់ស្លាប់ទៅទៅកើតឋានសួគ៌អស់កាលយូរដល់មកកើតជាមនុស្សនឹងបានជាកុណាលៈកូនរបស់ស្ដេចណែជាស្ដេចចក្រពត្តិខ្ញុំមានរូបឆោមលោមពណ៌ល្អបានតកូលខ្ពង់ខ្ពស់ដោយសារកសាងបច្ចេតដីនិងកសាងព្រះដាក់ចេតីនឹងផងបានលោកថាអ្នកកសាងចេតីមហិទ្ធនោមានមហិទ្ធិរិទ្ធច្រើនមហាភោគោមានភោគៈច្រើនមហាបញ្ញោមានបញ្ញាច្រើនហើយមហិទ្ធនោហើយមហាភោគោមានទ្រព្យសម្បត្តិច្រើនណាញោមមហាដេជោមានដេជះឡើងលៀបឡើងយោះសាក់ឡើងតំណែងចឹងបានជាចេតីព្រះសិរីបុត្រនៅក្នុងសកលវិទ្យាល័យលន្ទាសប្ថ្ងៃសកលវិទ្យាល័យលន្ទានៅប្រទេសឥណ្ឌាហ្នឹងថ្ងៃលោកសបុតចូលមើលថ្លៃណាស់ចេតីហ្នឹងនៅតែមួយកណាត់ទេបាក់អស់ហើយនៅសល់មួយកណាត់ប៉ុន្តែចេតីហ្នឹងថ្លៃថ្លាណាស់ព្រះសិរីបុត្រទៅនិព្វានស្រុកលោកហ្នឹងណាហើយគេទៅគោរពបូជាគេកសាងចេតីលោកហ្នឹងកាលនោះវាមានស្ត្រីម្នាក់ជាមហាសេដ្ឋីមានស្ដុកស្ដំណាស់ដឹងជាតិពីខ្លួនឯងជាតិមុនដើរជាមួយម៉ែទៅឃើញគេកសាងចេតីហ្នឹងក៏សួរម៉ែថាម៉ែគេធ្វើអីគេម៉ែថាគេកសាងចេតីកូនហើយធ្វើធ្វើអីទៅម៉ែកូនហើយគេជឿថាបានបុណ្យបានអានិសង្សច្រើនផុតទុកមិនទៅនរកមិនទៅប្រែតកើតឡើងមានលៀបមានទ្រព្យមានសម្បត្តិណាកូនមែនទេម៉ែមែនណាកូនស្ទាបកម៉ែខ្ញុំចង់យកខ្សែកខ្ញុំទៅចូលធ្វើជាមួយគេម៉ែភ្ញាក់ព្រឹតហាហើយកូនឯងក្មេងប៉ុណ្ណឹងចេះចង់ចូលចេតីអើបើកូនឯងចង់ចូលចឹងចូលចឹងឲ្យយកទៅធ្វើយកទៅធ្វើស្រាប់តែកូននឹងរស់ស៊ីមានបានសុខសាន្តសប្បាយមួយជាតិនឹងស្លាប់ទៅកើតឋានសួគ៌ដល់តែចុះមកវិញនេះបានមកកើតជាតកូលសេដ្ឋីមានទ្រព្យសម្បត្តិស្ដុកស្ដំនៅរាជក្រឹសហ្នឹងញោមស្ដុកស្ដំណាស់ដល់តែគេបានប្តីប្តីនោះកូនអ្នកមានទៀតមហាសេដ្ឋីនោះបានទ្រព្យសម្បត្តិពីតកូលនឹងបូកបញ្ចូលគ្នាគាត់រស់នៅមួយជីវិតដោយសុខសាន្តគាត់ដឹងថាមកពីអានិសង្សកសាងចេតិយវិជាតិមុនបានជាតិនេះគាត់ទៅថ្វាយអង្គមបូជាចេតិយព្រះសិរីបុត្រឥឡូវគាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ឯនោះលោកថាបើគាត់ចុះត្រឡប់មកមនុស្សវិញទ្រព្យសម្បត្តិគ្មានលេខដាក់ទេណាញោមណានៃអានិសង្សខ្លាំងអញ្ចឹងហើយមានអ្នកខុសមួយដែរមានតាមួយនោះគាត់ឃើញគេហែប្រធានឃើញគេកសាងចេតិយគាត់និយាយថាធ្វើប៉ុនទៅជាមួយអាខ្មោចងាប់ខ្ញុំបានប្រយោជន៍ធ្វើប៉ុនជាមួយមនុស្សរស់បានមានប្រយោជន៍អាចឆ្អឹងហើយខ្ញុំទៅធ្វើចំណាយលុយអត់ប្រយោជន៍ធ្វើអីគាត់ថាអញ្ចឹងទៅមានបាក់ពួកគាត់មកក្រុមនិយាយត្រូវជាងគ្នាអើមិនមែនវិញអាមនុស្សរស់នៅនេះមិនគិតឲ្យស៊ីឲ្យចុកទៅធ្វើប៉ុនជាមួយពួកខ្មោចហ្នឹងបានប្រយោជន៍អីសាច់ឆ្អឹងនោះគាត់ថាអញ្ចឹងទៅគាត់មិនមកធ្វើទេប្រពន្ធគាត់កូនគាត់និងកូនប្រសា3នាក់ហ្នឹងទៅហែធាតុព្រះកសាងចេតិយធ្វើប៉ុនគេដល់ទៅពេលស្លាប់រៀងខ្លួនទៅប្រពន្ធទៅកើតឋានសួគ៌ប្តីទៅកើតនរកប្រែតកូននិងកូនប្រសាទៅកើតឋានសួគ៌មិត្តភក្តិរបស់តាហ្នឹងទៅកើតនរកប្រែតទាំងអស់ទៅកើតជាប្រែតទាំងអស់ដល់ទៅពេលថ្ងៃមួយនោះពិធីបុណ្យធំញោមមកទេវតាក៏ចុះមកប្រអិនប្រព្រំអីហ្នឹងក៏ចុះមកលោកចងរិទ្ធឲ្យឃើញគ្នាឲ្យមើលមនុស្សឃើញទេវតាទេវតាឃើញប្រែតស្រាប់តែតាតាហ្នឹងកើតជាប្រែតមកឃើញប្រពន្ធអូប្រពន្ធអញកើតជាទេវតាកូនអញក៏កើតជាទេវបុត្រហើយកូនអញកើតជាទេវតាលូនមកចិត្តជើងព្រះមហាកស្សបៈលោកម្ចាស់ហើយខ្ញុំព្រះអង្គខុសធ្ងន់ណាស់កាលនៅជាមនុស្សរិះគន់គេមើលងាយគេឃើញគេធ្វើចេតិយឃើញគេហែប្រធាតសម្គាល់ថាគ្មានបានប្រយោជន៍ឥឡូវគេកើតជាមនុស្សលាន់ខ្ញុំព្រះអង្គមកកើតជាប្រែតលោកឲ្យខ្ញុំរៀងឲ្យតែខ្ញុំបានកើតជាមនុស្សខ្ញុំលែងមើលងាយគេហើយខ្ញុំជឿគេហើយលោកម្ចាស់មកថ្វាយអង្គមស្ដាយក្រោយយីចេឥឡូវយើងបានជ្រះថ្លាកសាងឲ្យពេញតួនាទីជាកូនល្អហើយញោមណាបើដូច្នេះហើយបុណ្យកុសលដែលកើតឡើងក្នុងថ្ងៃនេះឧទ្ទិសជូនដល់លោកប៉ាហាក់ប៊ុនថេងនៅទីកន្លែងណាសូមមកទទួលអដ្ឋមនុញ្ញផលកុសលពីកូនពីចៅបើឯចំណែកលោកយាយជាម្ដាយរស់រានមានជីវិតនៅណាញោមណាបើឥតឥតកំហៀងបើសូមឲ្យបជនមាទីខិរស់ឲ្យបានជាង120ណាញោមជាមលុបដល់កូនចៅជំងឺមានហើយសូមឲ្យជាឲ្យសុខឲ្យសប្បាយជាមលុបកូនចៅតទៅមេដាបៃតាដូនតាដែលបាក់បែកចែកឋានទៅទាំងអស់ខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទូចទូតតាលាយលានាំគ្នាមកទទួលកសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាទាំងញាតិរបស់ម្ចាស់បុណ្យទាំងញាតិភ្ញៀវកិត្តិយសហ្នឹងមានម៉ែឪដូនតាស្លាប់ទៅក៏សូមឲ្យបានបុណ្យទាំងអស់គ្នាអ្នកមកជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លៀនចានលៀនឆ្នាំងលៀងប៉ាន់លៀងពេញចិត្តបន្លែផ្លែឈើអាចារ្យអ្នករៀបចំទានធូបបាយសីប្រៃមលូស្លាអាសនៈថ្វាយព្រះអង្គតន្ត្រីពិនពិតអនិតកងស្គរត្រូវចបៃខ្មោះខំអ្នកដេញអ្នកដំអ្នកប្រគុំអ្នកផ្លុំអ្នកកោតអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាអាសាត្រឹមត្រាក់ញាក់ត្រាក់រំត្រំដីទាំងយាយទាំងតាមកចូលចាប់អ្នកផលទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីអ្នកផ្ញើបច្ច័យលុយកាក់មកក្តីអ្នកជួយជាសន្តិសុខសន្តាប់ធ្នាប់ក្តីអ្នកជួយដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យជើងចក្រានជើងឆ្នាំងទាំងអស់សូមឲ្យបានសុខឲ្យបានចម្រើនអាយុវែងសុខភាពល្អ